ថ្ងៃពុទ្ធថ្ងៃល្អថ្ងៃលៀបថ្ងៃជ័យថ្ងៃសុខថ្ងៃសុបាយកូនសារាវុធីកៅហុលជូនពរសុខសុបាយណាកូនណាបាទលោកអ្នកទាំងអស់គ្នាជាទីគោរពណាតាមពិតទៅខ្ញុំនិយាយពីរាសីប្រចាំថ្ងៃរាសីប្រចាំថ្ងៃដូចផឹកមិញនេះថ្ងៃមិញនេះខ្ញុំបានណែនាំប្រាប់បាទខ្ញុំបានណែនាំប្រាប់លោកអ្នកថាខ្ញុំបានណែនាំប្រាប់លោកអ្នកណាបាទបានណែនាំប្រាប់ថានៅថ្ងៃនឹងថ្ងៃពុទ្ធនឹងគឺមានរាសីចំនួន2ឆ្នាំដែលរាសីធ្លាក់បាទមិនមែនធ្លាក់អីទេគឺគេហៅថាឆុងថ្ងៃពុទ្ធនឹងឆុងឆ្នាំ2បាទមានឆ្នាំម្សាញ់ហើយនឹងឆ្នាំកុលអញ្ចឹងអ្នកកើតឆ្នាំម្សាញ់និងអ្នកកើតឆ្នាំកុលគឺឆុងខ្លាំងនៅក្នុងថ្ងៃពុទ្ធនឹងបាទថ្ងៃពុទ្ធនឹងអញ្ចឹងឲ្យមានការប្រយ័ត្នប្រយែងបាទអញ្ចឹងនៅក្នុងរាត្រីនេះគឺខ្ញុំមកបញ្ជាក់លោកអ្នកជាថ្មីម្ដងទៀតខ្ញុំមកទូទាយបាទដោយសារខ្ញុំបានគន់គូរឃើញថាចាប់ពីថ្ងៃទី10ដល់ថ្ងៃទី20ខែកក្កដាហ្នឹងគឺមានឆ្នាំចំនួន6បាទរាសីឡើងខ្លាំងឆ្នាំចំនួន6ហ្នឹងគឺរាសីឡើងខ្លាំងអញ្ចឹងធ្វើអីក៏បានកកកបធ្វើអីក៏បានជោគជ័យធ្វើអីក៏បានរីកចម្រើនដែរអញ្ចឹងលោកអ្នកចាំមើលទាំងអស់គ្នាបាទថាតើឆ្នាំទាំង6ហ្នឹងមានឆ្នាំយើងដែរឬអត់ហើយបើសិនជាមានអាហ្នឹងយើងសប្បាយចិត្តយើងរីករាយហើយបើយើងអត់មានទេអាហ្នឹងយើងក៏សប្បាយចិត្តដែរបងប្អូនណាបាទកូនស៊ីណាតលោកគ្រូជឿឈុតលៀងសើចមួយឈុតលោកគ្រូកូនស៊ីណាតកូនឆាតចូលភេកណាកូនណាបាទកូនឆាតចូលភេកកូនឆាតចូលភេកទៅកូនបានឈុតលៀងសើចហ្នឹងយកទៅលៀងសើចហើយព្រោះកូនសិស្សកូនគុណហ្នឹងលោកបានលៀងសើចអស់ហើយបាទបន្ទាប់ពីលៀងសើចហើយគឺគាត់បានជោគជ័យគឺគាត់បានរីកចម្រើនអស់ហើយបងប្អូនណាបាទអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកដែលកំពុងតាមដានទស្សនានៅការ live របស់លោកគ្រូមហាជុំនឹងសូមលោកអ្នកកុំភ្លេចបាទជួយshare នៅវីដេអូនេះម្នាក់មួយម្នាក់មួយបាទដើម្បីផ្ដល់នៅកម្លាំងចិត្តបាទដល់លោកគ្រូមហាជុំណាបងប្អូនណាជួយ share ផងបាទ share ទាំងអស់គ្នាបងប្អូនណាកូនចេមរ៉ាំបូចង់ឲ្យលោកគ្រូជួយមើលឲ្យខ្ញុំផងបានទេលោកគ្រូឥឡូវកំពុងមើលហ្នឹងណាមានការអីអាចសួរបានណាកូនណាបាទអាចសួរបានអញ្ចឹងកូនចៅដែលកំពុងតាមដានទស្សនានៅការ live របស់លោកគ្រូមហាជុំនៅក្នុងរាត្រីនេះសូមលោកអ្នកបាទជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនហើយក៏បាទមានលាភមានជ័យហើយក៏ហេងទាំងអស់គ្នាណាហើយកុំភ្លេច share ផងបាទ share ម្នាក់មួយផងនៅក្នុងថ្ងៃដ៏សែនមនោរម្យនេះបាទជម្រាបសួរលោកគ្រូកូនបានផ្ញើលុយចូលរួមពិធីបុណ្យជាមួយលោកគ្រូហើយចំនួន5ដុល្លារបាទសាធុសាធុកូនសាធុសូមឲ្យកូនមានលាភមានជ័យសូមឲ្យកូនសំណាងល្អសូមឲ្យកូនបានសម្រេចនៅកិច្ចការគ្រប់យ៉ាងទាំងអស់ណាកូនណាបាទចាប់តាំងពីថ្ងៃនឹងតទៅកូនបាទសូមហេងហេងសូមលាភជ័យណាបាទសូមហេងហេងសូមលាភជ័យបាទសូមមានលាភមានជ័យទាំងអស់គ្នាណាបងប្អូនណាបាទសូមឲ្យបានកាក់កបទាំងអស់គ្នាទៅណាលោកអ្នកណាបាទអញ្ចឹងអរគុណលោកអ្នកណាខ្ញុំមិននិយាយអីច្រើនទេនៅក្នុងរាត្រីនេះគឺខ្ញុំមកទូទាយនៅរាសីប្រចាំគេថាឆ្នាំណាខ្លះដែលរាសីឡើងនៅក្នុងខែ7ពាក់កណ្ដាលខែ7ណាបាទចាប់ពីថ្ងៃទី10ដល់ថ្ងៃទី20បាទអញ្ចឹងពីថ្ងៃទី10ដល់ថ្ងៃទី20ហ្នឹងចង់ដឹងថាឆ្នាំណាឡើងអញ្ចឹងបងប្អូនកុំភ្លេចណាបាទលោកអ្នកជួយ share នៅវីដេអូនេះឲ្យលោកគ្រូមហាជុំម្នាក់មួយផងបាទក្រោយពី share ហើយគ្រូមហាជុំនឹងទូទាយរាសីជូនដល់លោកអ្នកបាទ
ចឹងអរគុណលោកអ្នកណាខ្ញុំសូមបន្តទៀតបាទលោកគ្រូជួយមើលឲ្យប្តីប្រពន្ធខ្ញុំបន្តិចជូត29verb បាទ19ជូតនឹង verb យ៉ាងម៉េចដែរកូនជំរាបត្រង់ណាជូតនឹង verb លេខដូចជាតាំងតែងតិចបាទលេខដូចជាតាំងតែងតិចរងថ្ងៃនឹងទី1តាំងតែងទី1នោះគឺប្តីប្រពន្ធអត់សូវត្រូវគ្នាកូនប្តីប្រពន្ធអត់សូវត្រូវគ្នាទេរឿងឆ្លោះប្រកែកគ្នាអត់យល់ចិត្តគ្នាទី2បាទទី2អឺលុយកាក់អត់សម្បូរសบายកូនរោអត់បានកូនរោអត់បានលុយរោអត់បានកូនណាចេះតែបាត់បង់ចេះតែខាតបង់ទៅវិញណាកូនហើយអញ្ចឹងទៅគឺតាំងតែងតិចអ្នកកើតឆ្នាំជូតហើយនឹងឆ្នាំវើកនឹងរិស័យអត់តន់ល្អអីប្រមាណទេនៅរយៈពេលចុងក្រោយនឹងបាទប្តីប្រពន្ធអត់ត្រូវគ្នាទេជូតនឹងវើកនឹងហើយចេះតែប៉ះសម្ដីគ្នាចេះតែឆ្លោះទាស់តែងគ្នាចេះតែមានបញ្ហាកើតឡើងណាបងប្អូនណាបញ្ហាមិនចេះចប់បញ្ហាមិនចេះហើយអញ្ចឹងសូមឲ្យលោកអ្នកដែលកើតឆ្នាំជូតនឹងវើកមិញនេះអត់ធ្មត់ណាបាទហើយមើលទៅលេខលោកអ្នកនឹងគឺប្រយ័ត្នបន្តិចព្រោះគូស្វាមីភរិយារបស់កូនជូតនឹងវើកនឹងគឺផុយស្រួយបាទផុយស្រួយផុយស្រួយនឹងផុយស្រួយរឿងអីផុយស្រួយអាចឈានទៅដល់ការបែកបាក់គ្នាអញ្ចឹងដំណាក់កាលនេះកូនចៅត្រូវអត់ធ្មត់ខំមាត់សង្កត់ចិត្តកុំយកកំហឹងទៅទល់មួយនឹងកំហល់ក្រកណ្ដាយកខឹងទៅខឹងដែរអានឹងគឺអត់សូវបានល្អទេណាបាទហើយកូនសម្បត្តិលោកគ្រូថោះឲ្យនឹងវើករកស៊ីមានបានឬអត់ឆ្នាំក្រោយឆ្នាំក្រោយកុំអាលមើលមើលឥឡូវហ្នឹងបាទថោះនឹងវើកឥឡូវហ្នឹងលេខពងស្ទះបាទស្ទះខ្លាំងណាលុយលុយរោបានមកតិចចំណាយទៅវិញច្រើនណាបាទធ្វើអីក៏អត់សូវល្អប្រមាណដែរអត់សូវល្អអត់សូវបានកាក់កបអីច្រើនទេបាទអញ្ចឹងជូតឲ្យនឹងស្អីគេមិញថោះឲ្យនឹងអីមិញនេះគឺអត់សូវល្អប៉ុន្មានទេបាទថោះនឹងវើកបាទកុំសួរឆ្នាំក្រោយសួរឆ្នាំនឹងឆ្នាំក្រោយនៅយូរនៅដល់ទៅមួយឆ្នាំទៀតដល់ឥឡូវនឹងសួរឥឡូវនឹងមិនដែរកាក់កបឯអត់ចម្លើយឆ្លើយថាមិនសូវជាកាក់កបប៉ុន្មានទេអត់សូវរីកចម្រើនប៉ុន្មានទេបាទអញ្ចឹងបងប្អូនកូនក្មួយប្រយ័ត្នប្រយែងណាហើយខ្ញុំបានជម្រាបប្រាប់លោកអ្នកឲ្យថាឲ្យលោកអ្នកបាទលៀងសើចចេញបាទលៀងសើចចេញទៅបាទលុនលៀងហួរកូនស្គាល់កងលោកឪព្រោះកាលប៉ាកូនស្លាប់កងអ្នកម៉ាក់កម្លាំងបញ្ចុះសពប៉ាកូនបាទស្គាល់កងលោកគ្រូដែរបាទឥឡូវគាត់ខូចបាត់ហើយកូនណាខូចហើយបាទគាត់មកពីស្រុកចិនណាបាទគាត់ចិនខ្សែមកពីស្រុកចិនប៉ាកែបាទខូចហើយឥឡូវបាទអីលោកគ្រូថាកងខូចសោយទៀតអាសោយទៅកូនព្រោះមនុស្សយើងអ្នកណាក៏ស្លាប់ដែរគាត់ទៅគាត់បានសុខហើយណាអាយើងនៅរស់ទេអត់បានសុខទេចេះតែបាក់ចិត្តចេះតែមិនសូវសុបាយប្រតិយអីនោះណាមនុស្សយើងបាទឆ្នាំមមីលោកគ្រូអាចត្រូវគ្នាវិញអត់ជួយមើលឲ្យកូនចៅផងបាទហើយឆ្នាំមមីនឹងអាចត្រូវគ្នានឹងឆ្លោះគ្នាមួយឆ្នាំអីបាទឆ្លោះគ្នាមួយឆ្នាំអីជួយប្រាប់ផងសួរឆ្នាំមមីអាចត្រូវគ្នាវិញអត់នឹងឲ្យឆ្លោះគ្នាមួយឆ្នាំអីបាទអ៊ីសៀវអ៊ីសៀវវងនិយាយត្រូវខ្លាំងណាស់លោកគ្រូបាទអរគុណច្រើនស្រីអូននិយាយត្រូវខ្លាំងណាស់បាទកូនមួយហេងមួយហេងគាត់សួរខ្ញុំថាជូតនឹងជូតនឹងរកាជូតនឹងរកាមួយថ្ងៃឆ្លោះគ្នា4ដងប្តីប្រពន្ធអត់យល់ចិត្តគ្នាលុយរោអត់បានមានអ្នកចំណាយនិន្ទាឈ្នាននេះអ្នកជុំវិញខ្លួនអត់យល់ចិត្តឪពុកម្ដាយបងប្អូនអត់យល់ចិត្តទេកូនធ្វើអីអត់សូវដូចចិត្តដូចបំងប៉ងប្រាថ្នាទេបាទអញ្ចឹងអ្នកដែលកើតឆ្នាំទាំង12យើងមើលទៅមានវិបត្តិច្រើនណាស់បងប្អូនបាទ7ខែមកនឹង
ចាប់ពីខែ1ខែ2ខែ3ខែ4ខែ5ខែ6ខែ7ហ្នឹងគឺ7ខែហើយនៅក្នុងឆ្នាំ2024ហ្នឹងគឺតឹងតែងណាស់បងប្អូនអើយរោស៊ីអីក៏អត់សូវបានកាក់កបរោស៊ីអីក៏អត់សូវរលូនដែរយើងចាំកាលកូវីដណាបងប្អូនកាលជំនាន់កូវីដ2019 2021ណាទោះបីជាកូវីដបិទគប់សេដ្ឋកិច្ចយ៉ាងមិនក៏ដោយក៏យើងអត់សូវវេទនាដែរយើងនៅរលុយបានយើងនៅមានលុយចាយបងប្អូនប៉ុន្តែដល់ផុតកូវីដតែឥឡូវហ្នឹង2023ថា2023ផុតណាគេលោ2024ល្អចូលមកដល់2024ហ្នឹងយ៉ាប់ជាង2023ទៀតបាទឥឡូវនេះចូលមក2024ហ្នឹង7ខែហើយបាទធ្វើអីអត់បានល្អធ្វើអីអត់បានកាក់កបធ្វើអីអត់បានរីកចម្រើនទេគឺនៅតែតឹងមែនតែនណាបាទតឹងតែងមែនតែនហ្មងការងាររកស៊ីលក់ដូរចំនួនជួញប្រែអីគឺអត់សូវជាល្អប្រសើរទេបាទមកពីអីខ្ញុំបានជម្រាបប្រាប់លោកអ្នកជារឿយរឿយឲ្យថាលោកអ្នកកុំល្អូរឿងរាសីធ្លាក់រឿងរាសីចុះអីហ្នឹងគឺពិបាកមិនមែនពិបាកតែយើងទេបងប្អូនខ្ញុំសូមជម្រាបថាគេហ្នឹងពិបាកជាងយើងទៀតមូលហេតុទាំងអស់ហ្នឹងគឺមកពីយើងហ្នឹងវាសើយបាទយើងមានរឿងអវិជ្ជមានច្រើនយើងធ្វើអីអត់សូវបានកាក់កបអញ្ចឹងអាសើយអារឿងអវិជ្ជមានច្រើនហ្នឹងគឺយុគ9ណាបងប្អូនយុគ9អត់អាចទទួលយើងបានទេបាទអញ្ចឹងនៅក្នុងយុគ9ដែលចាប់ផ្ដើមពីឆ្នាំ2024ដល់ឆ្នាំ2044ហ្នឹងយុគ9ហ្នឹងគឺបានចូលមកដល់ហើយអញ្ចឹងយុគ9ពេលដែលបានចូលមកដល់ហើយគឺគេរហោមើលអ្នកណាដែលមានរឿងល្អអត់មានរឿងអវិជ្ជមានអញ្ចឹងអ្នកដែលមានរឿងល្អអត់មានរឿងវិជ្ជមានហ្នឹងគឺគេឲ្យអ្នកនោះមានហើយគេឲ្យអ្នកណាជោគជ័យហើយគេឲ្យអ្នកនោះល្អហើយប៉ុន្តែបើយើងមានរឿងអវិជ្ជមាននៅក្នុងខ្លួនណាបងប្អូនកូនក្មួយគឺពិបាកបន្តិចឯងកូនចៅណាបាទរកស៊ីអីក៏អត់សូវបានកាក់កបធ្វើអីក៏អត់សូវបានរីកចម្រើនមកដែរអញ្ចឹងបានខ្ញុំណែនាំថាបើចង់ឲ្យយើងរកស៊ីមានបានបើចង់ឲ្យយើងជោគជ័យបើចង់ឲ្យយើងកាក់កបនៅក្នុងយុគ9នៅពេលខាងមុខហ្នឹងណាទាមទារឲ្យបងប្អូនកូនក្មួយហ្នឹងត្រូវលៀងសោយចេញបាទកាលណាតែយើងលៀងសោយបានន័យថាយើងជំរះនៅរឿងអវិជ្ជមានយើងជំរះនៅរឿងមិនល្អនឹងចេញពីខ្លួនយើងហើយកាលណាតែយើងអស់រឿងមិនល្អអស់រឿងអវិជ្ជមានចេញពីក្នុងខ្លួនយើងហើយគឺយក9បើកទ្វារទទួលយើងដល់ពេលហ្នឹងយើងរកស៊ីមានបានយើងជោគជ័យយើងរីកចម្រើនអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកកំពុងតាមដានទស្សនានៅការឡាយរបស់លោកគ្រូមហាជុំនៅក្នុងរាត្រីនេះគឺបងប្អូនទាំងអស់គ្នាប្រសិនបើបងប្អូនកូនក្មួយបានលៀងសើយចេញគឺបងប្អូនកូនក្មួយនឹងល្អជោគជ័យមកវិញហើយបាទជាក់ស្ដែងដោយកូនមានកំហឿងអញ្ចឹងគាត់ថាឈុតលៀងសើយគប់ចិត្តណាស់លោកគ្រូសូមឲ្យខ្ញុំហេងជោគជ័យគ្រប់ភារកិច្ចបាទបាទដឹងថាជោគជ័យហើយព្រោះយើងលៀងសើយហើយគឺយើងអស់សើយគឺយើងអស់ទុកអស់ភ័យអញ្ចឹងកាលណាតែយើងអស់សើយអស់ទុកអស់ភ័យគឺយើងនឹងល្អគឺយើងនឹងកាក់កបគឺយើងនឹងរីកចម្រើនត្រឡប់មកវិញអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកដែលកំពុងតាមដានទស្សនានៅការឡាយរបស់លោកគ្រូមហាជុំនៅក្នុងរាត្រីនេះសូមបងប្អូនកូនក្មួយទាំងអស់គ្នាបាទដែលមិនទាន់លៀងសើយចេញទេលោកអ្នកបញ្ញាប់លៀងសើយចេញដើម្បីហេងទាំងអស់គ្នាណាបងប្អូនណាបាទហើយលោកអ្នកណាដែលមិនទាន់លៀងគឺត្រូវលៀងហើយបើលោកអ្នកលៀងហើយលោកអ្នកនឹងជោគជ័យលោកអ្នកនឹងរីកចម្រើនលោកអ្នកនឹងធ្វើអីបានកាក់កបមកវិញណាបងប្អូនណាបាទអញ្ច
ចឹងសូមជូនពរដល់លោកអ្នកទាំងអស់បាទសូមជួបប្រទះតែនឹងសេចក្តីសុខសេចក្តីចម្រើនហើយលោកអ្នករស់ស៊ីមានបានហើយតិចតិជុំសុខដុមរមនាជារៀងរហូតតរៀងទៅណាបងប្អូនណាបាទចឹងសូមអរគុណលោកអ្នកបាទខ្ញុំសូមជម្រាបជូនលោកអ្នកថាជោគជតារាសីរបស់មនុស្សយើងណាគឺអត់អាចថេររហូតបានទេវាមានឡើងវាមានចុះបាទចឹងក្បួនគេគុណទុកមិនមែនគុណឥឡូវណាបាទក្បួនហុងស៊ុយហ្នឹងគឺរាប់ពាន់ឆ្នាំមកហើយបាទក្បួនហុងស៊ុយហ្នឹងគឺរាប់ពាន់ឆ្នាំមកហើយហើយអ្នកដែលចេះចាំហ្នឹងគឺចេះមកមិនហុងស៊ុយហ្នឹងមិនមែនជារបស់អ្នកណាមួយគឺជារបស់បុព្វបុរសដែលដូនតាបានបន្សល់ទុកមកចិនណាបាទចិនបន្សល់ទុកមកអញ្ចឹងយើងរៀនតគ្នាមកយើងចេះចឹងទៅចាំចឹងទៅគេចងក្រងជាក្បួនជាខ្នាតចឹងណាបាទអញ្ចឹងខ្ញុំក៏បានរៀនសូត្រខ្ញុំក៏បានរៀនចឹងទៅហើយអ្នកមួយចំនួនទៀតក៏គាត់បានរៀនចឹងទៅបាទអញ្ចឹងរឿងហុងស៊ុយអត់មានអ្នកណាមួយដែលកើតមកចេះទេគឺរៀនណារៀនហ្នឹងបែរថាការរៀនបន្តគ្នាពីព្រោះថាយើងមិនទាន់មានសាលាណាពង្រៀនសកលវិទ្យាល័យបញ្ញាបណ្ឌិតហុងស៊ុយអីទេអញ្ចឹងយើងរៀនតគ្នាបងប្អូនណាបាទបងប្អូនក៏រៀនហើយខ្ញុំក៏រៀនហើយរៀនទាំងអស់គ្នាបាទរៀនទាំងអស់គ្នាដើម្បីមានលៀបមានជ័យដើម្បីហេងទាំងអស់គ្នាអញ្ចឹងរឿងហុងស៊ុយហ្នឹងគឺយើងដឹងណាអញ្ចឹងអ្វីអ្វីទាំងអស់ហ្នឹងគឺគេបានប្រាប់ឲ្យឃើញឲ្យយល់ណាអញ្ចឹងរឿងរាសីមនុស្សហ្នឹងគឺខ្ញុំគន់គូតាមហុងស៊ុយហើយបើហុងស៊ុយប្រាប់ថាធ្លាក់ខ្ញុំនិយាយថាធ្លាក់ហើយបើហុងស៊ុយថាឡើងខ្ញុំនិយាយថាឡើងអញ្ចឹងរឿងហុងស៊ុយដូចម្សិលមិញអញ្ចឹងគឺឆ្នាំរោងចឆុងហើយឆ្នាំនេះថ្ងៃនេះមកសាញ់កុលឆុងបាទហើយស្អែកឆ្នាំអីទៀតស្អែកមមីជូតឆុងឆុងប្រចាំថ្ងៃហ្នឹងបងប្អូនបាទអញ្ចឹងជាដំណឹងទៅប្រាប់លោកអ្នកសម្រាប់លោកអ្នកដែលកើតឆ្នាំមមីហើយនិងឆ្នាំជូតបាទគឺស្អែកហ្នឹងត្រូវប្រយ័ត្នមមីជូតណាបាទមមីជូតថ្ងៃពហុស្អែកហ្នឹងគឺត្រូវប្រុងប្រយ័ត្នណាបាទសុខចិត្តាបងធីលៀងសោយហើយឥឡូវបានហេងហេងខ្លះហើយលោកគ្រូបាទឃើញហ៎ទំលៀងសើថ្ងៃសៅហ្នឹងមែនហ៎សៅអាទិត្យច័ន្ទគៀពុទ្ធទំលៀងបាន 4-5 ថ្ងៃឯឆ្រៃធីបាទឃើញលៀងហើយហេងហ៎កាក់កបហ៎បាទបាទហើយប៉ាលីនដាក៏បានលៀងសើដែរប៉ាលីនដាលៀងសើថ្ងៃអាទិត្យបាទលៀងសើថ្ងៃអាទិត្យហើយគ្រាន់តែលៀងហើយស្អែកឡើងថ្ងៃច័ន្ទមានលៀបមានជ័យចូលបាទគាត់មុខខ្មៅអែគាត់មកបានប្រាប់លោកអ៊ុយថាលោកអ៊ុយអពុកខ្ញុំឈឺអីអីអញ្ចឹងណាចឹងខ្ញុំថាឆ្នាំគាត់ឆ្នាំឆ្លូវអញ្ចឹងគាត់រៀងតឹងតែងបន្តិចចឹងកូនឲ្យគាត់លៀងសើយចេញទៅអញ្ចឹងខ្ញុំឲ្យគាត់លៀងសើយអញ្ចឹងក្រោយពីគាត់លៀងសើយហើយមើលទៅសុខភាពគាត់រៀងប្រសើរឡើងវិញណាកូនបាទអញ្ចឹងកូនចៅដែលឈឺកូនចៅដែលរាំងស្ទះរលួយអត់បានកូនចៅដែលពិបាកកូនចៅដែលអីហ្នឹងគឺអត់មានត្រូវធ្វើពិធីអីឲ្យច្រើនអស់លុយអីច្រើនទេបងប្អូនគ្រាន់តែយកឈុតលៀងសើយរបស់លោកឪទៅលៀងសើយទៅគឺបងប្អូនបានកាក់កបបាទចំណាយនៅបច្ច័យបន្តិចបន្តួចលោកអ្នកលៀងសើយបានមកវិញជោគជ័យហេងមកវិញបាទអញ្ចឹងលោកអ្នកដែលកំពុងតាមដានទស្សនាហ្នឹងគឺត្រូវប្រញាប់លៀងសើយចេញណាបងប្អូនណាបាទហើយកូនស្អីគេស្រីដាគាត់ស្អីមិនសុំមិនសិនគ្នាគាត់ណាហ៊ីមសុកគាត់ថាពួកយើងឆុងគ្នាស្អែកអត់ថ្ងៃស្អែកហ្នឹងគឺអ្នកដែលកើតឆ្នាំមមីហើយនឹងជូតឆុងគ្នាណាបងប្អូនណាបាទអញ្ចឹងអ្នកកើតឆ្នាំមមីក្តីអ្នកកើតឆ្នាំជូតក្តីពីស្មាលហ្នឹងទៅម៉ោង9ជាងនាទីហ្នឹងគឺ
រៀងក្តៅលឹកតិចបដើបដើហើយបាទអញ្ចឹងអ្នកណាដែលមានគ្រួសារកើតឆ្នាំមមីកើតឆ្នាំជូតអីសុំធ្វើម៉េចសុំកុំកែប្រកែប្រកាន់ណាបាទព្រោះថាដល់ពេលហើយដល់ពេលគេហៅខ្មោចចូលបដើបដើហើយអញ្ចឹងឧទាហរណ៍ថាយើងមានប្តីឆ្នាំជូតឧទាហរណ៍ថាយើងមានប្តីឆ្នាំមមីអីអញ្ចឹងណាបាទគឺកុំប្រកាន់ពួកគាត់ណាព្រោះពួកគាត់នឹងចាប់ផ្ដើមខ្មោចចូលហើយអរិយអ្នកតាចូលបដើហើយមុខចាប់ផ្ដើមក្តៅកាហាយហើយបាទអញ្ចឹងស្អែកប្រយ័ត្នប្រយែងតិចណាលោកអ្នកណាបាទប្រយ័ត្នប្រយែងតិចទាំងអស់គ្នាបាទអញ្ចឹងអរគុណលោកអ្នកអរគុណណាបាទសាមសរិនគាត់ថាជម្រាបសួរលោកគ្រូសង្ហាអើយអរគុណណាបាទបានប្រសើរលោកគ្រូសង្ហាទៀតអើហើយកូនឯងកូនបាទថ្ងៃនេះសប្បាយចិត្តណាស់ឡាយដល់ម៉ោង1យប់ក៏បានដែរបានកូនចៅប្រសើរហ្នឹងទោះបីជាហត់មួយថ្ងៃវល់ល្ងាចក៏ដោយក៏មាន energy ប្រៀបបានដូចជាឱសថទឹកអមរិតបាទធ្លាក់ពីលើឋានសួគ៌គេលៃមកធ្វើឲ្យគ្រូមហាជុំហ្នឹងសប្បាយហើយរីករាយហើយក៏អស់នៅទុកកង្វល់ណាបានកូនចៅសរសើរបាទអញ្ចឹងអរគុណច្រើនមែនតើលោកអ្នកបាទអរគុណណាស់ខ្ញុំនៅក្នុងថ្ងៃនេះអត់មានអីដែលថាសប្បាយចិត្តជាងកូនចៅប្រសើរទេហើយអត់មានអីសុបាយចិត្តពេលដែលណែនាំកូនចៅទៅកូនចៅធ្វើឲ្យទទួលផលបានមកបាទអញ្ចឹងដូចកូនដែលកំពុងតាមដានទស្សនានៅការ live របស់ខ្ញុំអញ្ចឹងគឺខ្ញុំសុបាយចិត្តណាស់ក្រោយពីខ្ញុំឲ្យគាត់លៀងសុយគាត់ហេងឲ្យគាត់លៀងសុយទៅគាត់ជោគជ័យហើយក្បួនខ្ញុំគេថាគ្រូមហាជុំគ្រូស្រុកស្រែមរៀលគ្រូស្រុកស្រែមរៀលទៀតហើយខ្ញុំថាហេតុអីបានអ្នកថាឲ្យខ្ញុំគ្រូស្រុកស្រែមរៀលរបស់លោកគ្រូប្រើទៅល្អប៉ុន្តែថោកពេកប្រើទៅល្អប៉ុន្តែតម្លៃថោកអញ្ចឹងដល់ពេលគេអ្នកមានគេថាប្រើរបស់ថោកវាមិនសមនឹងប្រែនគេខ្ញុំថាអើបើសិនរបស់នឹងថោកឯងឲ្យលុយគ្រូឲ្យច្រើនទៅណារបស់គ្រូលក់ថោកឯងឲ្យច្រើនទៅមកថាមកឈុតថោកឯងថែមឲ្យ100ដុល្លារអីចឹងទៅខ្ញុំទទួលយកតែខ្ញុំមានទៅកំណាញ់អីទៀតបាទហើយថ្ងៃនេះគឺខ្ញុំបាទគឺខ្ញុំសូមជម្រាបជូនលោកអ្នកថាកូនសិស្សនៅអាមេរិកបាទអត់ដឹងថាអ្នកណាទេបាទអត់ប្រាប់ឈ្មោះបានផ្ញើអាវនោះ2ផ្ញើអាវនោះ2ផ្ញើកាបូបលុយ1ហើយនៅក្នុងកាបូបលុយហ្នឹងមានលុយនៅក្នុងហ្នឹងទៀតកាពិតកាបូបលុយហ្នឹងខ្ញុំអត់ដឹងថាមានបច្ច័យនៅក្នុងហ្នឹងទេសូមខ្ញុំបើកទៅមានបច្ច័យមួយចំនួននៅក្នុងកាបូបលុយហ្នឹងអញ្ចឹងបានមានអាវមួយគូកាបូបលុយ1ហើយនឹងលុយនៅក្នុងហ្នឹងមួយចំនួនបាទហើយគាត់បានជាវអីវ៉ាន់ច្រើនណាជាវឈុតលៀងសោយជាវស្អីអស់ប្រមាណ1000ហ៎បាទខ្ញុំមិនដឹងដែរកូនសិស្សកូនគុណគេអ្នកគិតណាគេអ្នកចាត់ចែងណាបងប្អូនប៉ុន្តែគ្រាន់តែថាអរគុណដល់កូននៅអាមេរិកណាបាទគឺបានផ្ញើនៅថវិកាជូនដល់លោកគ្រូហើយនឹងសំលៀកបំពាក់អណាបាទខ្ញុំកូនសិស្សពាក់ឲ្យពាក់នេះខ្ញុំសប្បាយចិត្តណាបងប្អូនណាបាទព្រោះខ្ញុំវាឡាយរាល់ថ្ងៃអញ្ចឹងមានអាវពាក់ប្លែកអញ្ចឹងទៅឲ្យកូនចៅឃើញទៅបានកូនចៅស្រឡាញ់បានកូនចៅចូលចិត្តអញ្ចឹងណាបងប្អូនណាបាទហើយក៏ថ្លែងអំណរគុណដែរថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបបដល់លោកអ្នកបាទដែលតែងតែគ្រប់គ្រងដល់ការឡាយរបស់លោកគ្រូមហាជុំណាបាទគ្រូមហាជុំនេះសប្បាយចិត្តមែនទែនបាទលោកគ្រូខ្ញុំប្រើឈុតលៀងសើយមកបានការងារថែមម៉ោងរហូតអរគុណលោកគ្រូបាទឈុតលៀងសោយហ្នឹងកូនចៅមួយចំនួននៅស្រុកខ្មែរគឺប្រយ័ត្នចាញ់អ្នកអាមេរិកអ្នកអាមេរិកបានប្រើអស់ហើយណាបាទអ្នកនៅប្រាំងក៏បានប្រើអស់ដែរអ្នកនៅញូហ្សេឡង់ក៏បានប្រើអស់ដែរអ្នកនៅណាប្រើអស់ហើយ
នៅសល់អ្នកអាមេរិកអ្នកខ្មែរមួយចំនួននេះអត់ទាន់បានប្រើនោះបាទដូចស្រីលក្ខចឹងគាត់ថាលៀងសោយហើយហេងហេងលក់ដាច់ជាងមុនសូមអរគុណលោកឪណាស់ឃើញណាឃើញបាទឃើញហ៎សិតតែកូនចៅមកនិយាយផ្ទាល់ផ្ទាល់គាត់ថាបានលៀងសោយហើយគឺគាត់អរគុណលោកឪបាទគាត់លក់ដាច់ជាងមុនគាត់ហេងជាងមុនបាទអ៊ីត្រាមុនបាទលោកគ្រូកាន់តែក្មេងកាន់តែសង្ហាអូយចាស់ហើយកូនអើយចាស់ហើយអត់មានក្មេងអត់មានសង្ហាទេខ្ញុំរងថ្ងៃនេះបងប្អូនអង្គុយឃើញខ្ញុំមកកណាត់អញ្ចឹងថាសរសើរខ្ញុំសង្ហាសរសើរខ្ញុំក្មេងណាបើមកជួបខ្ញុំផ្ទាល់ខ្ញុំឥឡូវខ្ញុំរៀងត្រោមបាទខ្ញុំរៀងត្រោមហ្មងបាទកូនសិស្សណាក៏ថាខ្ញុំរៀងត្រោមដែរទី1ខ្ញុំវាស្រកសាច់ចាទី2កម្លាំងខ្ញុំមិនសូវមានដោយសារខ្ញុំតមខ្ញុំមិនសូវញ៉ាំអាហារនោះបាទទឹកមួយរយៈហ្នឹងទៅខ្ញុំរៀងញ៉ាំអាហារអីមកបានច្រើនគួសមវិញមួយរយៈមុនញ៉ាំអត់ចូលទេបងប្អូនឥឡូវនេះញ៉ាំចូលមកវិញឲ្យសប្បាយចិត្តខ្ញុំចេះឆ្ងល់ថាហេតុអីបានខ្លួនឯងអស់កម្លាំងថាយ៉ាងខ្លួនឯងហ្នឹងញ៉ាំអីមិនចូលឆ្ងល់ដែរបាទឆ្ងល់ដល់ពេលខ្លួនឯងហ្នឹងវាត្រូវលៀងសើយដែរអញ្ចឹងដល់ពេលខ្ញុំលៀងសើយទៅខ្ញុំក៏ហូបបាយហូបអីបានមកវិញមកទំញ៉ាំឆ្ងាញ់ទៅវិញប្រហែលខែមុនគឺញ៉ាំអីក៏អត់ឆ្ងាញ់ដែរបាទញ៉ាំអីក៏អត់ឆ្ងាញ់ដែរគឺថាដូចគេហៅថាអណ្ដាតអត់ជាតិណាបាទអណ្ដាតអត់ជាតិកូនសិស្សគឺខំទិញស្អីស្អីមកបាទបាទកូនកូនសិស្សគេទិញអាសុបក្តាមទិញប៉ៅហឺទិញអីអូមួយចានមួយចានថ្លៃថ្លៃណាកូនហាងប៉ៅហឺមួយនៅចិត្តសាសវណ្ណាហ្នឹងគាត់នៅថាខ្ញុំអត់ស្រួលខ្លួនអញ្ចឹងណាកូនខ្ញុំនៅសាដើមកូនហ្នឹងគេទិញអាសុបនឹងយកមកដឹកយកមកឲ្យខ្ញុំឲ្យខ្ញុំហូបហូបអត់ឆ្ងាញ់បាទអត់ឆ្ងាញ់ដល់ពេលឥឡូវហ្នឹងខ្ញុំលៀងសើលៀងអីទៅដូចខ្ញុំវាសុខភាពល្អមកវិញខ្ញុំគិតថាទេអញស៊ីអីមិនកើតស៊ីអីមិនកើតហ្នឹងឲ្យមួយថ្ងៃឡាយ2 3ដងឲ្យអង្គុយទាយវល់វល់ល្ងាចហ្នឹងអត់ដួលហើយអ៊ំម៉ាថាដួលទៅងាប់ទៅគិតល្មិចទៅបាទណាទូទីរាសីឲ្យកូនបាទភ័យដែរណាពេលខ្លះប៉ុន្តែអត់អីបាទគេសិតតែប៉ៅហឺយកមកឲ្យបាទមួយចាន70រៀលស៊ីអត់កើតបាទញ៉ាំអត់កើតបាទដល់ពេលអញ្ចឹងទៅឥឡូវនេះគ្រាន់លៀងសើជាហ្មងបាទហ្នឹងនិយាយរឿងប៉ិតណាបងប្អូនណាជឿមិនជឿទេក៏ហីទៅណាខ្ញុំមិនដឹងដែរតាមសិទ្ធិរបស់លោកអ្នកបាទសិទ្ធិរបស់លោកអ្នកបាទហើយលោកអ្នកខ្ញុំនិយាយត្រង់ណាណាបាទជីវិតខ្ញុំខ្ញុំរស់បានមកដល់ពេលនេះគឺខ្ញុំរស់ដោយបុណ្យឯងបងប្អូនសុខភាពរបស់ខ្ញុំទៅពិនិត្យណាគឺខ្ញុំអត់មានឈឺអីទាំងអស់បាទនៅល្អទាំងអស់ហ្មងគេវ័យប៉ុនខ្ញុំអ្នកខ្លះឡើងអាស៊ីតអ្នកខ្លះលើសខ្លាញ់អ្នកខ្លះឡើងជាតិស្ករទឹកនោមផ្អែមអ្នកខ្លះឈឺអស់ហើយប៉ុន្តែខ្ញុំមករូបរាងកាយរបស់ខ្ញុំបងប្អូនគឺខ្ញុំអត់ឈឺអីទេខ្ញុំហាត់ប្រានមួយថ្ងៃមួយម៉ោងហើយក្នុងរយៈពេលមួយម៉ោងហ្នឹងខ្ញុំរត់40នាទីសាច់ខ្ញុំរត់ហ្នឹងដីឡើង8គីឡូបាទគឺខ្ញុំរត់អត់ឈប់ទេណាអញ្ចឹងខ្ញុំរត់អូថាសុខភាពល្អហើយមិននិយាយពីញើសខ្ញុំគ្រាន់តែប្រឡាក់អាវខ្ញុំបោះអាវពូតបានចង់មួយលីត្រអញ្ចឹងបានថាជីវិតខ្ញុំគឺខ្ញុំហាត់ប្រានរហូតបាទឥឡូវហាត់ប្រានអត់ឈប់ទេស្រឡាញ់ការហាត់ប្រានបាទចូលចិត្តមើលលោកគ្រូ2ឆ្នាំហើយបាទទាយមកត្រូវច្បាស់ណាស់ខ្ញុំមកម៉ែ22លំបាកណាស់ប្រាប់អីតើមកម៉ែ22ហ្នឹងប្រាប់អីតើថាឆ្នាំមកម៉ែនៅក្នុងខែ7ហ្នឹងរាសីអត់ល្អទេឆ្នាំមកម៉ែខែ7រាសីធ្លាក់ហើយធ្លាក់ខ្លាំងទៀតបាទអញ្ចឹងឆ្នាំមកម៉ែជួបរឿង5យ៉ាងទី1រឿងលុយកាក់លុយចូលតិចចេញវិញច្រើនណាទី1លុយកាក់ទី2សុខភាពអត់ល្អទី3ស្មុកស្មាញខ្វល់ខ្វាយទ
ី4គឺអត់មានអ្នកយល់ចិត្តពិបាកហើយប្រឹងហើយធ្វើអីហើយកើតទុកហើយក៏អត់មានអ្នកយល់ចិត្តទៀតទី5ចុងក្រោយហ្នឹងគិតច្រើនអាចឆ្កួតបាទមនុស្សយើងតែគិតច្រើនខ្វល់ច្រើនព្រួយច្រើនហ្នឹងឆ្កួតដែរពាក្យខ្មែរគេថាយងចិត្តហ្នឹងវាយងចិត្តអ្នកឆ្កួតបាត់ដែរបាទអញ្ចឹងណាបងប្អូនបាទអញ្ចឹងគឺប្រាប់ឲ្យហើយណាអ្នកកើតឆ្នាំបំេះនិយាយហើយប្រាប់ហើយបាទប្រយ័ត្នហើយអ្នកកើតឆ្នាំបំេះហ្នឹងត្រូវលៀងសើចចេញបាទត្រូវលៀងសើចចេញអ្នកកើតឆ្នាំចក៏ត្រូវលៀងសើចចេញអ្នកកើតឆ្នាំរោងក៏ត្រូវលៀងសើចចេញអ្នកកើតឆ្នាំទាំង12និយាយរួមបងប្អូនរាប់ទៅជូតឆ្លូវខាលថោះរោងម្សាញ់មមីមម៉ែវើបរកាចកលបាទគឺត្រូវលៀងសើចចេញហេតុអីបានត្រូវលៀងសើចចេញគឺលៀងសើចឲ្យអស់សើចឲ្យអស់នៅសេចក្តីទុកចេញពីខ្លួនកាលណាតែយើងអស់សេចក្តីទុកចេញពីខ្លួនអស់រឿងអវិជ្ជមានចេញពីខ្លួនហើយគឺអូតូម៉ាទិកយើងនឹងមានបានយើងនឹងជោគជ័យយើងនឹងរីកចម្រើនមកវិញអញ្ចឹងបងប្អូនលៀងសើចចេញបងប្អូនលៀងសើចចេញណាបាទក្រោយពីលៀងសើចហើយយើងជោគជ័យហើយហើយបើយើងអត់លៀងទេគឺអានឹងខ្ញុំអត់ដឹងថាយ៉ាងម៉េចដែរដាស់បើមិនជឿបងប្អូនមើលនៅក្នុងខ្ទង់ comment ហ្នឹងទៅបងប្អូនកូនក្មួយគឺអ្នកដែលបានលៀងសើចហើយគឺគេបានសុបាយគេបានរីករាយហើយគេលក់ដាច់បាទគេលក់ដាច់គេធ្វើអីក៏បានជោគជ័យដែរប៉ុន្តែបងប្អូនមួយចំនួនបាទគឺគាត់អត់ទាន់បានលៀងសើចចឹងគឺគាត់ធ្វើអីក៏គាត់មានបញ្ហាច្រើនដែរហើយបងប្អូនខ្លះគាត់យកលេសថាខ្ញុំនៅឆ្ងាយខ្ញុំនៅកំពង់ឆ្នាំងខ្ញុំនៅឆ្ងាយខ្ញុំនៅស្វាយរៀងខ្ញុំនៅរតនគិរីខ្ញុំនៅមណ្ឌលគិរីបាទអ្នកខ្លះនៅត្រឹមអូបៃក្អមក៏គាត់ថាឆ្ងាយណាស់គាត់មកអង្កើទេគាត់ឆ្ងាយណាស់គាត់គ្មានពេលមកទេខ្ញុំថាធ្វើអីក៏លះបង់ដែរហើយបើគ្មានពេលមកទេអាហ្នឹងតែបន្តកើតទុកអញ្ចឹងទៀតទៅបាទអញ្ចឹងសូមជម្រាបប្រាប់អស់លោកអ្នកថាអ្នកនៅអាមេរិកអ្នកនៅបារាំងអ្នកនៅកាណាដាអ្នកនៅអូស្ត្រាលីគេបានលៀបសោយហើយគេបានហេងហើយគេបានជោគជ័យហើយនៅឡើយតែយើងណាបងប្អូនណាបាទនៅឡើយតែយើងឯងអ្នកមួយចំនួនហ្នឹងនៅត្រឹមបាក់ខែងនៅត្រឹមកំពង់លួងនៅត្រឹមក្តីចាស់នៅត្រឹមមុខកំពូលឯហ្នឹងអាហ្នឹងកុំលៀងសើចចេញទៅបាទកុំទុកយូរកុំឲ្យពេលវេលាចេះតែអុសចេះតែខោចទៅវាធ្វើឲ្យយើងហ្នឹងមិនល្អធ្វើឲ្យយើងហ្នឹងកាន់តែខោចទៅខោចទៅបងប្អូនណាបាទហើយបងប្អូនខ្លះគាត់ថាអញជឿអញគ្មានសើចគ្មានអីទេអញជឿសេដ្ឋកិច្ចវាធ្លាក់អាណាគក្រដែរខ្ញុំថាបាញ់ជឿទេអាហ្នឹងចាំមើលអត់មើលតទៅទៀតណាបាទជាមើលអ្នកឯងនៅដល់ពេលណាទៀតជាមើលរឿងអីផ្សេងអានឹងខ្ញុំឲ្យលោកអ្នកសាកបាទរឿងអីផ្សេងខ្ញុំឲ្យលោកអ្នកសាកប៉ុន្តែអារឿងដែលក្រហ្នឹងអារឿងដែលវេទនាហ្នឹងគឺអត់ឲ្យសាកឯណាបងប្អូនណាបាទអត់ឲ្យសាកទេកូនខ្ញុំមួយខ្ញុំទាយថាខែ7អ្នកកើតឆ្នាំមួយម៉ែហ្នឹងរាសីអត់ល្អត្រូវខាតបង់ត្រូវអីអីអីចឹងទៅគាត់ថាម៉ែមិនជឿទេគាត់រហូតពេលមកអត់បានគាត់ចេះតែថាគាត់នឹងមកជួបលោកគ្រូមហាជុំប៉ុន្តែដោយថាខ្វៀងណាបងប្អូនចេះតែមានរឿងមានអីជាប់រហូតអញ្ចឹងមកអត់រួចតាល់តែជ្រុះបាត់ទូរស័ព្ទអស់មួយហើយជ្រុះលុយអស់មួយទៀតបាទគាត់មកគាត់ថាអើយស័ក្តិសិទ្ធអីស័ក្តិសិទ្ធម៉េះលោកអើយលោកអើខ្ញុំថាតំអក់បន្តិចអាទិត្យក្រោយចាំមកឥឡូវនេះត្រឹមថ្ងៃ10បាត់ទូរស័ព្ទអស់មួយអា15ជ្រុះកាបូបលុយអស់ឡើង $600ទៀតអញ្ចឹងអត់បានទេត្រូវតែមក
ខ្ញុំបានប្រកាសប្រាប់ជាមុនតើហើយដូចខ្ញុំបានជំរាបជូនលោកអ្នកអញ្ចឹងថារាល់រឿងអីក៏ដោយខ្ញុំគ្រូមហាជុំខ្ញុំអត់ដែលទៅនិយាយមុនទេអើខ្ញុំអត់ដែលទៅនិយាយក្រោយរឿងដែលបានកើតឡើងទេបងប្អូនខ្ញុំអត់ដែលទៅនិយាយមុនរឿងដែលបានកើតឡើងទេបាទខ្ញុំអត់ដែលបាននិយាយមុនរឿងដែលបានកើតឡើងទេអញ្ចឹងបើរឿងកើតឡើងហើយខ្ញុំអត់និយាយទេប៉ុន្តែបើរឿងមិនទាន់កើតអាហ្នឹងគឺខ្ញុំយកមកនិយាយហើយអញ្ចឹងបងប្អូនស្គាល់ចរិតខ្ញុំមុនទេណាដូចខ្ញុំទូទាយនៅជោគជតារាសីប្រចាំខែដូចខ្ញុំទូទាយនៅជោគជតារាសីពាក់កដាលខែខ្ញុំទូទាយនៅជោគជតារាសីប្រចាំឆ្នាំអីគឺខ្ញុំទាយមុនបាទអញ្ចឹងដូចខែ7អញ្ចឹងខ្ញុំទាយរាសីខ្ញុំទាយតាំងពីថ្ងៃ28 29ខែ6អញ្ចឹងទាយឲ្យបងប្អូនស្ដាប់មើលឲ្យដឹងឲ្យសម្គាល់មើលថាតើអ្វីដែលខ្ញុំទូទាយហ្នឹងវាដូចអ្វីដែលលោកអ្នកកំពុងជួបប្រទះដែរឬអត់អញ្ចឹងណាបងប្អូនណាបាទចឹងឥឡូវនេះយើងនិយាយប៉ុណ្្នឹងចោះហើយបបសិនជាបងប្អូនកូនក្មួយលោកអ្នកថាអើខ្ញុំចង់លៀងសើយណាបាទចង់លៀងសើយចង់លៀងសើយលោកអ្នកឆាតចូលភេកជាវឈុតលៀងសើយហើយបើលោកអ្នកណាចង់ជាវនៅទៀនមង្គលហុងស៊ុយដើម្បីយកទៅដុតបាទទៀនមង្គលហុងស៊ុយដើម្បីយកទៅដុតគោះកតុនលៀបបាទទៀនមង្គលហុងស៊ុយដើម្បីយកទៅដុតគោះកតុនលៀបអានឹងលោកអ្នកក៏ឆាតចូលភេកបាទឆាតចូលភេកដើម្បីជាវនៅទៀនមង្គលហុងស៊ុយបាទយកទៅដុតទៅដើម្បីឲ្យមានលៀបមានសំណាងដើម្បីឲ្យហេងនៅក្នុងខែ7នេះឲ្យជោគជ័យឲ្យរីកចម្រើនឲ្យធ្វើអីបានកាក់កបណាបងប្អូនណាបាទអញ្ចឹងខ្ញុំកាណាខ្ញុំឥឡូវនេះខ្ញុំនឹងមិននិយាយអីវែងឆ្ងាយបន្តទៅទៀតទេបាទខ្ញុំអត់មាននិយាយអីវែងឆ្ងាយបន្តទៀតទេគឺខ្ញុំសូមជម្រាបជូនដល់បងប្អូនកូនក្មួយតាក់ទងជាមួយនឹងរាសីវិញម្ដងបាទទាយពីរាសីវិញម្ដងព្រោះចំណងជើងហ្នឹងគឺខ្ញុំបានដាក់ឲ្យថាឆ្នាំទាំង6បាទដែលរាសីឡើងខ្លាំងបាទឆ្នាំទាំង6ហ្នឹងគឺរាសីឡើងខ្លាំងពាក់កណ្ដាលខែ7អញ្ចឹងចាប់ពីថ្ងៃទី10ដល់ថ្ងៃទី20ខែកក្កដាឆ្នាំ2024នឹងមានឆ្នាំចំនួន6ដែលរាសីឡើងខ្លាំងហើយឆ្នាំទាំង6ដែលរាសីឡើងខ្លាំងនឹងគឺអស់ទុកអស់ភ័យអស់ព្រួយអស់សោកអស់រឿងមិនល្អទាំងឡាយអញ្ចឹងរឿងមិនល្អទាំងឡាយក៏វិនាសាបសូន្យទៅទុកទាំងឡាយក៏វិនាសាបសូន្យទៅព្រួយទាំងឡាយក៏វិនាសាបសូន្យទៅគឺមានតែហេងមានតែលៀបមានតែជ័យចូលមកអញ្ចឹងឆ្នាំទាំង6ដែលជោគជតារាសីឡើងខ្លាំងបាទនៅក្នុងឆ្នាំ2024ពាក់កណ្ដាលខែ7ហ្នឹងគឺមាន6ឆ្នាំអញ្ចឹងលោកអ្នកដែលកំពុងតាមដានទស្សនាការ live របស់លោកគ្រូមហាជុំហ្នឹងសូមលោកអ្នកបាទរងចាំស្ដាប់ទាំងអស់គ្នាអញ្ចឹងលោកអ្នកទាំងអស់គ្នាជាទីគោរពលោកអ្នកទាំងអស់គ្នាជាទីស្រឡាញ់ណាបាទសូមអាន comment មួយ Linda Seven មែនតើ Linda ញ៉ិលគាត់ថាមែនតើលោកឪនិយាយសុតត្រូវទាំងអស់តាំងពីបានលៀងសើយហើយល្អជាងមុនជាពិសេសប៉ាមានកម្លាំងជាងមុនឥឡូវជេបានវិញហើយជេវិញហើយបាទតាហ្នឹងមិនធ្វើចឹងហ៎កាលនៅឈឺកាលនៅឈឺអត់ជេ slow ដល់ពេលឥឡូវហ្នឹងលៀងសើយហើយជេវិញបានអាជេអាហ្នឹងពាក្យដែលគាត់ជេហ្នឹងគឺពាក្យឲ្យពើកូនអញ្ចឹងគាត់កាន់តែជេគាត់កាន់តែឲ្យពើយើងអញ្ចឹងយើងកាន់តែជោគជ័យយើងកាន់តែរីកចម្រើនទៅមុខទៀតណាបងកូនចៅណាបាទអញ្ចឹងអរគុណលោកអ្នកទាំងអស់គ្នាណាលោកអ្នកជាទីគោរពលោកអ្នកជាទីស្រឡាញ់បាទ
កំពូលឆ្នាំទាំង6ដែលរះសីឡើងខ្លាំងនៅពាក់កណ្ដាលខែ7ហ្នឹងគឺមាន6ឆ្នាំអញ្ចឹងលោកអ្នកកុំភ្លេចបាទពេលដែលលឺឆ្នាំខ្លួនហើយខមមិនលេខសំណាងហើយแชร์វីដេអូចេញ3ដងបាទแชร์3ដងយកលៀបយកសំណាងបាទថ្ងៃនេះបិទទ្វារទៅក្មេងក្មេងបិទទ្វារវាមានរុយមួយចូលមកនេះអត់ចេញសោះរុយហ្នឹងរុយចង់ល្បីឲ្យមកហើមកចិត្តឯងហ្នឹងដើម្បីអីរុយហ្នឹងគឺហើមកហ្នឹងគឺហើមកដើម្បីឃើញភ្លើងទៅវាហើមកទៅវាចង់ចូល live ដែរគីឡូបានចូល live បានបេះដូងបាន view បាន like បាន share ដែរណាបងប្អូនណាបាទអញ្ចឹងឲ្យគ្នាល្បីផងខ្ជិលដេញហើហើទៅបាទកុំឲ្យទៅមកប៉ះលោកគ្រូបានហើយបាទអញ្ចឹងអរគុណលោកអ្នកទាំងអស់គ្នាណាបាទខ្ញុំសូមសនោមពរជូនលោកអ្នកលឺឆ្នាំខ្លួនឯងហើយ comment លេខសំណាងខ្ញុំចែករំលែកហើយ share វីដេអូ3ដងដាក់លេខសំណាងផងបាទលោកអ្នកទាំងអស់គ្នាអ្នកដែលរៀបសីឡើងខ្លាំងនៅក្នុងឆ្នាំនៅក្នុងខែ7ពាក់កណ្ដាលខែនេះពីថ្ងៃទី10ដល់ថ្ងៃទី20ខែ7គឺមានឆ្នាំចបាទឆ្នាំចមានលេខសំណាងគឺលេខ841ពណ៌សំណាងពណ៌លឿងអ្នកដែលកើតឆ្នាំចសូមលោកអ្នក comment លេខសំណាងគឺលេខ841ហើយ share វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ841ហើយពណ៌សំណាងពណ៌លឿងអ្នកកើតឆ្នាំចលេខសំណាងលេខ841ពណ៌សំណាងពណ៌លឿងអញ្ចឹងបងប្អូនកូនក្មួយអ្នកដែលកើតឆ្នាំចសូមលោកអ្នកចាំស្ដាប់ពីព្រោះថារាសីរបស់លោកអ្នកនៅពាក់កណ្ដាលខែកក្កដាឆ្នាំ2024នេះរាសីឡើងខ្លាំងអញ្ចឹងសត្វសុណោទេពគេហៅថាឆ្កែសៀនធានណាបាទដែលជាឆ្កែរបស់ទេវរៈអឺឡាងមកពីឋានប្រអិនបកាយស័ក្តិសិទ្ធិណាអានឹងក្បួនគេទៅសេអញ្ចឹងណាបាទអញ្ចឹងឆ្កែសៀនធានទេវរៈអឺឡាងនឹងអ្នកចិញ្ចឹមបីបាច់ថែរក្សានឹងគឺទេវតាប្រអិនបានចាត់ឲ្យឆ្កែសៀនធាននឹងចុះមកឋានកណ្ដាលដើម្បីជួយសង្គ្រោះមនុស្សលោកដែលកំពុងតែធ្លាក់ដែលកំពុងតែដុតដាបដែលកំពុងតែមានរឿងមិនល្អអញ្ចឹងឆ្កែសៀនធាននេះបានចុះមកដល់ហើយអញ្ចឹងអ្នកដែលកើតនៅឆ្នាំអ្នកដែលកើតនៅឆ្នាំចទាំងអស់បាទអ្នកដែលកើតនៅឆ្នាំចទាំងអស់ហ្នឹងគឺនឹងទទួលបានលាភជ័យសុខសប្បាយហេងហើយកាក់កបអញ្ចឹងអ្នកដែលកើតឆ្នាំចសូមឲ្យលោកអ្នក comment លេខសំណាងគឺលេខ432បាទអរសំទោសអ្នកដែលកើតឆ្នាំចសូមលោកអ្នក comment លេខសំណាងគឺលេខ841ហើយពណ៌សំណាងពណ៌លឿងបាទអ្នកដែលកើតឆ្នាំចណាបងប្អូនណាបាទសូម comment លេខ841ហើយពណ៌សំណាងពណ៌លឿងអញ្ចឹង comment លេខ841ហើយ share វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ841ពណ៌សំណាងពណ៌លឿងអញ្ចឹងលោកអ្នកនឹងមានលៀបមានជ័យហើយក៏សុខសប្បាយចូលមកដែរអញ្ចឹងអ្នកដែលកើតឆ្នាំចទាំងឡាយណាកុំភ្លេចលេខសំណាងលេខ841ពណ៌សំណាងពណ៌លឿងអញ្ចឹងចាប់ពីថ្ងៃទី10ខែ7នេះដល់ថ្ងៃទី20នៅក្នុងរយៈពេល10ថ្ងៃនេះរាសីរបស់លោកអ្នកគឺល្អណាស់បាទលោកអ្នកធ្វើអ្វីក៏បានកាក់កបលោកអ្នកធ្វើអ្វីក៏បានរីកចម្រើនលោកអ្នកធ្វើអីក៏បានជោគជ័យដែរចំនួនជួញដូររបស់លោកអ្នកដែលបរាជ័យចំនួនជួញដូររបស់លោកអ្នកដែលរាំងស្ទះផ្លូវចិត្តផ្លូវកាយដែលមិនល្អសុខភាពដែលឈឺច្រើននៅក្នុងខែ7ហ្នឹងគឺប្រែក្លាយមកល្អវិញហើយនៅពាក់កណ្ដាលខែ7នេះបាទអញ្ចឹងអ្នកកើតឆ្នាំចសប្បាយចិត្តឲ្យច្រើនរីករាយឲ្យច្រើនហើយបើចង់ឲ្យទំនាយដែលលោកគ្រូមហាជុំបានទស្សន៍ទាយថារាសីល្អថារាសីជោគជ័យហ្នឹង
លោកអ្នកកុំភ្លេច comment លេខ841បាទកុំភ្លេច comment លេខ841ហើយ share វីដេអូលោកគ្រូមហាជុំដាក់លេខ841នាំលៀបនាំសំណាងហូរចូលមកផ្ទួនតែម្ដងអញ្ចឹងអ្នកកើតឆ្នាំចរចាប់ពីថ្ងៃទី10ដល់ថ្ងៃទី20រយៈពេល10ថ្ងៃនេះគឺលោកអ្នកបានកាក់កបលោកអ្នកបានចម្រើនរុងរឿងលោកអ្នកធ្វើអីបានល្អមែនតែនបាទអញ្ចឹងលុយក៏មានច្រើនចូលមកធ្វើអីក៏បានកាក់កបដែរអញ្ចឹងលោកអ្នកសុបាយហើយក៏រីករាយទាំងអស់គ្នាបាទហើយបើសុបាយហើយបើរីករាយហើយកុំភ្លេចកុំអស់រំលងលេខសំណាងលេខ841ហើយស្អែកនឹងដំបងគេបំផុតដំបងដៃអ្នកកើតឆ្នាំចោពាក់អាវពណ៌លឿងបាទដំបងដៃបំផុតស្អែកនឹងអ្នកកើតឆ្នាំចោសូមខមមិនលេខ841ហើយពាក់អាវពណ៌លឿងពាក់ស្អែកបាទថ្ងៃដើមហ្មងថ្ងៃ11គឺនាំលៀបនាំសំណាងហើយអញ្ចឹងអ្នកកើតឆ្នាំចោទុកដែលជួបត្រូវរសាត់បាត់ទៅភ័យដែលជួបត្រូវបានរលាយសាបសូន្យទៅអញ្ចឹងលុយកាក់ដែលរាំងស្ទះលុយកាក់ដែលមានបញ្ហាកន្លងមកបាទគឺលែងមានបញ្ហាអីហើយអញ្ចឹងសូមឲ្យអ្នកដែលកើតឆ្នាំចរទាំងអស់ខមមិនលេខ841ហើយ share វីដេអូលោកគ្រូមហាជុំដាក់លេខ841សូមលៀបសូមជ័យសូមសុខសូមចម្រើនចូលមានដល់លោកអ្នកចាប់តាំងពីពេលនេះតរៀងទៅបាទចប់ពីឆ្នាំចរខ្ញុំបាទសូមបន្តទៀតបងប្អូនបាទលោកអ្នកដែលកើតនៅឆ្នាំរោងវិញម្ដងបាទឆ្នាំរោងលេខសំណាង432ពណ៌សំណាងពណ៌ក្រហមអញ្ចឹងលោកអ្នកដែលកើតឆ្នាំរោងទាំងអស់ដែលកំពុងតាមដានទស្សនានៅការ live របស់លោកគ្រូមហាជុំនៅក្នុងរាត្រីនេះសូមលោកអ្នក comment លេខ432ពណ៌សំណាងពណ៌ក្រហមបាទអ្នកកើតឆ្នាំរោងទាំងអស់ខ្ញុំសូមជម្រាបជូនលោកអ្នកថាចាប់ពីថ្ងៃទី10ដល់ថ្ងៃទី20ខែកក្កដាឆ្នាំ2024នេះរាសីរបស់លោកអ្នកល្អខ្លាំងប៉ុន្តែលោកអ្នកក៏ត្រូវទប់ចិត្តទប់អារម្មណ៍សង្កត់ចិត្តឲ្យបានច្រើនផងដែរពីព្រោះថានៅក្នុងរយៈពេលកន្លងទៅអ្នកកើតឆ្នាំរោងគឺហែលឆ្លងរឿងច្រើនណាបាទរឿងទុក្ខរឿងសោករឿងភ័យរឿងព្រួយត្រូវគេច្នៃនិន្ទាឈ្នាននេះត្រូវគេលៀបពណ៌ត្រូវគេបកាត់ប្រខូចត្រូវគេរំលោភបំពានខាតបង់លុយកថាវិការផ្លូវចិត្តផ្លូវកាយកពុលមុខជួបតែឆ្លើងចាំទៀមជួបតែសត្រូវចាំរោរឿងហើយឥឡូវហ្នឹងពីថ្ងៃទី10នេះទៅលោកអ្នករៀងមានពន្លឺបន្តិចរៀងមានពន្លឺឡើងបន្តិចបងប្អូនណាបាទអ្វីដែលមិនសូវកាក់កបគឺប្រែមកកាក់កបអ្វីដែលមិនល្អគឺប្រែមកល្អអ្វីដែលមិនជោគជ័យគឺប្រែមកជោគជ័យមកវិញនេករាជដែលជាស្ដេចនាគដ៏ស័ក្តិសិទ្ធិបាទបានហោះចុះពីឋានសួគ៌មកបានហោះចុះពីឋានសួគ៌មកស្របតាមព្រះរាជបញ្ជារបស់ព្រះអិនព្រះអិនបញ្ជាថានាគរាជឯងចុះមកទៅជួយអាណាកើតឆ្នាំរោងជួយវារោស៊ីមាននៅអ្នកណាកើតឆ្នាំរោងជួយវាឲ្យបានកាក់កបហើយអ្នកណាកើតឆ្នាំរោងជួយវាឲ្យបានរីកចម្រើនទៅអញ្ចឹងក្រោយពីនាគរាជនឹងបានហោះចុះមកឋានកណ្ដាលហើយស្រាប់តែអ្នកកើតឆ្នាំរោងទាំងអស់ហ្នឹងមួយប្រែជា2មួយដែលលំបាកមួយដែលវេទនាគឺប្រើមកមានលៀបមានជ័យសុខសប្បាយហើយកាក់កបអញ្ចឹងចាប់ពីថ្ងៃ10ហ្នឹងទៅអ្នកកើតឆ្នាំរោងមានពន្លឺឡើងវិញណាបាទអ្នកដែលលៀបពណ៌យើងអ្នកដែលជាសត្រូវដែលមកចណែននិន្ទារបស់យើងហ្នឹងគឺបាក់បោកខ្លោបខ្លាចធ្វើអីក៏ចាញ់បន់ចាញ់វាសនាយើងបាទធ្វើអីក៏ចាញ់យើងដែរអញ្ចឹងអ្នកដែលកើតឆ្នាំរោងហ្នឹងគឺឈ្នះមាឈ្នះសត្រូវទី1សត្រូវមកពីណាក៏មិនឈ្នះដែរនឹងវិនាសសាបសូន្យបាក់បោកខ្លោបខ្លាចសត្រូវធ្លាប់តែចំណែនសត្រូវធ្លាប់តែធ្វើបាបយើងក៏ប្រែคลายមកជាល្អមកវិញដែរអញ្ចឹងអ្នកកើតឆ្នាំរោងលៀបក៏បាទលៀបក៏ចូលហេងក៏ចូល
ធ្វើអីក៏បានកាក់កបមកវិញដែរអញ្ចឹងសូមជូនពរអ្នកកើតឆ្នាំរោងទាំងអស់បាទសូមមានលាភមានជ័យអញ្ចឹងបាទអ្នកកើតឆ្នាំរោងខមមិនលេខបាទខមមិនលេខសំណាងមួយគឺលេខ432ហើយ share វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ432នោះលោកអ្នកនឹងមានលាភលោកអ្នកនឹងហេងលោកអ្នកនឹងបានកាក់កបមកវិញណាបងប្អូនណាអ្នកកើតឆ្នាំរោងអញ្ចឹងអបអសាទរសម្រាប់លោកអ្នកដែលកើតឆ្នាំរោងរយៈពេល10ថ្ងៃពាក់កណ្ដាលខែ7នេះហាក់មានពន្លឺឡើងមកវិញបាទហាក់មានពន្លឺឡើងមកវិញអញ្ចឹងពន្លឺដែលស្អាតពន្លឺដែលគ្មានរស្មីកន្លងមកហ្នឹងគឺប្រែជាល្អមកវិញអញ្ចឹងខ្ញុំសូមជូនពរដល់អ្នកកើតឆ្នាំរោងបាទសូមលៀបហោចូលជ័យហោចូលអញ្ចឹងលេខសំណាងខមមិនជាបន្តដាក់លេខបាទដាក់លេខ432បាទហើយពណ៌សំណាងពណ៌ក្រហមស្អែកនឹងពាក់អាវពណ៌ក្រហមសម្រាប់អ្នកកើតឆ្នាំរោងបាទបន្តមកទៀតលោកអ្នកដែលកើតនៅឆ្នាំមមីបាទអ្នកដែលកើតឆ្នាំមមីរាសីរបស់លោកអ្នករយៈពេល10ថ្ងៃពីថ្ងៃទី10ដល់ថ្ងៃទី20ខែកក្កដាឆ្នាំ2024នេះក៏រាសីឡើងខ្លាំងដែរបាទក៏រាសីឡើងខ្លាំងដែរអញ្ចឹងអ្នកកើតឆ្នាំមមីលេខសំណាងលេខ147ពណ៌សំណាងពណ៌ទឹកតែបងប្អូនពណ៌ទឹកតែពណ៌យ៉ាងម៉េចទៅយើងដឹងហើយអ្នកដែលធ្លាប់ញ៉ាំតែគឺពណ៌ទឹកតែអញ្ចឹងអ្នកដែលកើតឆ្នាំមមីលោកអ្នករាសីរបស់លោកអ្នកប្រហែលថ្ងៃនេះក៏មិនសូវល្អដែរជាពិសេសនៅក្នុងខែ6អ្នកដែលកើតឆ្នាំមមីរាសីខែ6គឺដុនដាបមែនតើណាធ្លាក់ខ្លាំងណាបងប្អូនបាទសុខភាពក៏អត់ល្អខ្លួនក៏ឈឺដុនដាបអត់ល្អទេអញ្ចឹងឥឡូវនេះអ្នកកើតឆ្នាំមមីចូលមកដល់ពាក់កណ្ដាលខែ7ពីថ្ងៃទី10ដល់ថ្ងៃទី20ខែ7នេះអ្នកកើតឆ្នាំមមីល្អច្រើនបាទល្អច្រើនហើយក៏រីកចម្រើនច្រើនដែរលុយកាក់រកបានច្រើនជាងមុនបាទធ្វើអីក៏បានកាក់កបមកវិញដែរអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំមមីកុំភ្លេច comment លេខសំណាងគឺលេខ147ពណ៌សំណាងពណ៌ទឹកតែបាទ comment លេខសំណាងលេខ147ទៅហើយ share វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ147លោកអ្នកមានលៀបមានជ័យហោចូលទាំងអស់គ្នាណាបងប្អូនណាបាទអញ្ចឹងអ្នកកើតឆ្នាំមមីខ្ញុំសូមជម្រាបជូនថាសេះសដែលជាអាយចន័យរបស់ប្អិនប្អិនបានបញ្ជាថាណែមនាលអាយចន័យអ្នកចុះទៅឋានកណ្ដាលទៅហើយអ្នកទៅមើលមនុស្សលោកណាដែលកំពុងជួបទុក្ខមនុស្សលោកណាដែលកំពុងជួបភ័យលោកទៅប្រទានពរឲ្យគេទៅគេនឹងឲ្យអ្នកឯងមានហើយអានឹងក្បួនគេសរសេរមកអញ្ចឹងជាន័យប្រៀបធៀបអញ្ចឹងបានន័យថាអ្នកណាខ្លះដែលកើតឆ្នាំសេះអ្នកណាខ្លះដែលកើតឆ្នាំសេះអញ្ចឹងអ្នកដែលកើតឆ្នាំសេះអ្នកដែលកើតឆ្នាំមមីហ្នឹងគឺល្អមែនតើពាក់កណ្ដាលខែ7ហ្នឹងកាក់កបបានច្រើនហើយលុយក៏ហូរចូលមកបានច្រើនដែរអញ្ចឹងចាប់ពីថ្ងៃហ្នឹងទៅចម្រើនរុងរឿងធ្វើអីក៏បានល្អធ្វើអីក៏បានកាក់កបសុខភាពក៏ល្អជាងមុនធ្វើអីក៏បានល្អជាងមុនដែរអញ្ចឹងសូមឲ្យអ្នកកើតឆ្នាំមមីទាំងអស់បាទជួបនៅរឿងដែលល្អជួបនៅរឿងដែលនាំមកនៅលៀបនាំមកនៅជ័យអញ្ចឹងអ្នកកើតឆ្នាំមមីខមមិនលេខ147ហើយ share វីដេអូលោកគ្រូមហាជុំដាក់លេខ147លេខ147គឺជាលេខនាំលៀបលេខនាំសំណាងសម្រាប់លោកអ្នកដែលកើតឆ្នាំមមីឆ្នាំមមីជារាសីមួយជាឆ្នាំមួយដែលរាសីឡើងខ្លាំងក្នុងចំណោមឆ្នាំទាំង6បាទឥឡូវបាន3ឆ្នាំហើយនៅសល់3ឆ្នាំទៀតថាតើរាសីណាដែលឡើងខ្លាំងអញ្ចឹងសម្រាប់បងប្អូនកូនក្មួយដែលកំពុងតាមដានទស្សនានឹង
ដែលតែងតែរអ៊ូដែលតែងតែប្រទាំដែលតែងតែភ័យព្រួយខ្វល់ខ្វាយរឿងជោគជតារាសីនោះថាហេតុអីបានរាសីគាត់នឹងចេះធ្លាក់ហេតុអីបានរាសីរបស់គាត់នឹងវាមិនឡើងហេតុអីបានគ្រូមួយចំនួននឹងថារាសីឡើងហើយបាទហេតុអីបានគ្រូមួយចំនួននឹងថារាសីឡើងហើយវាបែមកមិនឡើងទៀតបាទថាណរាសីឡើងខ្លាំងណាស់ខ្លាំងណាស់ខ្លាំងណាស់ប៉ុន្តែឯងនៅតែក្រនៅតែលំបាកពេលខ្លះរាសីវាឡើងប៉ុន្តែយើងវាមានរឿងសើយអាសើយនឹងលុយចូលក៏យកអត់បានធ្វើអីក៏អត់បានកាក់កបដែរអញ្ចឹងបងប្អូនកូនក្មួយល្អច្រើនណាស់ណាបាទថាមករយៈនេះឆ្នាំ7ខែហើយអាឆ្នាំ2023យើងមិនបាច់និយាយឯងវារួចហើយយើងរាយយេចោលទៅយើងនិយាយតែអ្នកដែលកើតនៅអ្នកដែលនៅក្នុងឆ្នាំ2024ហ្នឹងឥឡូវ2024ហ្នឹងបងប្អូនឃើញហើយចូលមក7ខែខែ1ខែ2ខែ3ខែ4ខែ5ខែ6ខែ7អញ្ចឹង7ខែដើមឆ្នាំ2024ហ្នឹងឃើញហើយម្នាក់សឹងថាដាច់ខ្យល់ណាបាទម្នាក់សឹងដាច់ខ្យល់សឹងវេទនាហ្មងកូនចៅខ្លះគាត់ល្អហ្នឹងពិបាកណាស់គ្រូឯងថាកូនណាមិនមែនពិបាកតែកូនឯងទេណាគេគ្រប់គ្នាក៏លំបាកដែរព្រោះឥឡូវហ្នឹងយើងរកហេតុផលយើងរកដើមចមឃើញហើយមូលហេតុអីបានលំបាកមូលហេតុអីបានវេទនាមូលហេតុដែលលំបាកមូលហេតុដែលវេទនាហ្នឹងគឺមកពីមូលហេតុដែលលំបាកមូលហេតុដែលវេទនាហ្នឹងគឺមកពីអីគឺមកពីយើងមានរឿងអវិជ្ជមានមានរឿងមិនល្អអញ្ចឹងយក9ដែលចូលមកដល់យើងដឹងថាយកនេះយក9ហើយយក9ហ្នឹងគឺជាជកដែលចាប់ផ្ដើមពីឆ្នាំ2024ហើយនឹងបញ្ចប់នៅឆ្នាំ2044អញ្ចឹងយក9ហ្នឹងចូលមកដល់ហើយគឺអត់ទាន់បានសម្រាប់ជោគជ័យអីទេសម្រាប់អ្នកដែលមានរឿងអវិជ្ជមានរឿងអវិជ្ជមានហ្នឹងមិនសំដៅថាយើងនឹងទៅធ្វើបាបគេទៅចំណែននឹងទាឈ្នាននេះគេទៅរករឿងគេអត់ទេគឺយើងគិតខ្លួនយើងហ្នឹងក៏រឿងអវិជ្ជមានដែរអញ្ចឹងយក9អត់ទទួលយកទេណាអ្នកឯងគិតរឿងអវិជ្ជមានអ្នកឯងភ័យអ្នកឯងព្រួយអ្នកឯងកើតទុក្ខអ្នកឯងមាត់ស៊ីអំបិលប្រហុកអញ្ចឹងបានគេឲ្យយើងមានអញ្ចឹងឃើញម្នាក់ហាមាត់ចក្រុងណាចូលយក9មកគ្មានណាបានជោគជ័យទេអត់ទេណាបាទអត់មានទេអញ្ចឹងគេឲ្យយើងធ្វើម៉េចគេឲ្យយើងគិតមើលថាហេតុអីបានយក9ហ្នឹងมันទទួលយើងឲ្យយើងរកស៊ីមានចម្លើយឆ្លើយថាមកពីយើងនឹងមានរឿងมันល្អនៅក្នុងខ្លួនមានរឿងมันល្អហ្នឹងលក់ក៏លក់មិនដាច់លុយកាក់ក៏រមបានគ្រួសារក៏អពមង្គលឆ្លោះប្រកែកលែងលះគ្នាព្រាត់ប្រាក់គ្នាខាតបង់គេរំលោភគេបំពានគេនិយាយដើមសពគ្រប់ទាំងអស់នេះដោយសារអីដោយសារយើងនឹងយើងគិតមើលថាមកពីអីបានយើងនឹងវាតុកសិចដល់ថ្នាក់ហ្នឹងគឺគេថាមកពីយើងសើយមកពីយើងសើយអញ្ចឹងអកតាដែលយើងសើយនឹងហើយដែលធ្វើឲ្យយើងធ្វើឲ្យអត់កើតយើងជាពាក់លុយធនាគារយើងអត់មានសងយើងជាពាក់តុងទីនអត់សងគេចងកាយយើងគេបោកយើងគេធ្វើបាបយើងសពគ្រប់អានឹងមកពីយើងសើយមកពីយើងធ្វើអីអត់កើតអញ្ចឹងបើសិនជាយើងសើយយើងធ្វើអីមិនកើតអានឹងយើងត្រូវធ្វើម៉េចដើម្បីកែខៃបានយើងត្រូវយកសើយចេញពីក្នុងខ្លួនយើងអញ្ចឹងការយកសើយចេញពីក្នុងខ្លួនយើងមិនមែនដូចបិចមកដើមដែលខ្ញុំកំពុងតកាន់នេះបិចមកដើមអញ្ចឹងខ្ញុំកំពុងតកាន់ដកចេញភ្លុចបានទេអត់ទេអាសើយវានៅក្នុងខ្លួនអញ្ចឹងគេត្រូវរៀបចំកិច្ចពិធីគេត្រូវទៅរកអ្នកណាដែលជំនាញឲ្យមករៀបចំពិធីលៀងសើយឲ្យយើងទី1ទី2រើសម៉ោងរើសពេលរើសវេលាទី3រៀបចំតង្វាយសែនព្រេនដើម្បីសែនព្រេនលៀងសើយ
ទី4ត្រូវធ្វើពិធីលៀងសូរយ៉ាងអឡារឹកនិងអធិកអធំណាបងប្អូនណាបាទអញ្ចឹងគិតមើលហៅគេអ្នកចេះគេមកលៀងសូរឲ្យយើងគេយកលុយយើងប្រមាណលៃម៉ោងលៃពេលរៀបចំកិច្ចពិធីទិញរបស់ទិញរបស់អស់លុយប្រមាណអញ្ចឹងខាតណាខាតហៅគេមកផងខាតការងារផងខាតអីផងអខណៈដែលយើងកំពុងតែវេទនាស្រាប់ទៅហើយអញ្ចឹងយើងចំណាយលុយអស់ច្រើនណាគ្រាន់តែគិតត្រួសត្រួសទៅអស់ 4-500 ដុល្លារណាគ្រាន់តែលៀងសើយអញ្ចឹងសួរថាតើយើងអាចមានលទ្ធភាពលៀងសើយដែរឬទេអញ្ចឹងបានចូលឆ្នាំគេសប្បាយខ្ញុំដេកកើតទុកដេកកើតទុកកើតទុកយ៉ាងម៉េចថាខ្ញុំដឹងអំពីរបៀបលៀងសើយអញ្ចឹងបើខ្ញុំប្រាប់អំពីរបៀបលៀងសើយត្រូវក្បួនអស់លុយច្រើនកូនចៅអ្នកមានអានឹងគេអត់បញ្ហាទេគេ never mindគេអស់ប្រមាណក៏គេធ្វើដែរគេទៅលៀងសើយហើយគឺគេបានកាក់កបគឺគេបានជោគជ័យប៉ុន្តែយើងដែលជាអ្នកខ្វះខាតកំពុងតែជាពតនីកាផងកំពុងតែអត់មានលុយសងតុងទីនផងរហបាយស៊ីមិនបានផងមានអីទៅលៀងសើយដូចគេអញ្ចឹងអ្នកមានគេលៀងសើយគេកាន់តែមានកប់ពពកឯអ្នកក្រកាន់តែវេទនាទៅអញ្ចឹងសួរថាខ្ញុំគ្រូមហាជុំនឹងព្រមទទួលទេចម្លើយឆ្លើយថាអត់អាចទេអត់អាចធ្វើជាមនុស្សអាត្មានិយមជួយតអ្នកមានអត់ជួយអ្នកក្រទេអញ្ចឹងខ្ញុំក៏នឹកឃើញខ្ញុំរៀបចំនៅឈុតលៀងសើយនឹងខ្ញុំរៀបចំឈុតលៀងសើយនឹងស្រាច់ហ្មងអញ្ចឹងបងប្អូនកូនក្មួយអ្នកមានក៏ទិញតម្លៃប៉ុណ្ណឹងអ្នកក្រក៏ទិញតម្លៃប៉ុណ្ណឹងបាទតម្លៃសមរម្យយកទៅប្រើប្រាស់តាមជំនឿដែលលោកអ្នកជឿជាក់គឺលោកអ្នកនឹងលែងសើយលោកអ្នកនឹងមានលៀបមានជ័យហើយលែងល្អថាវេទនាថាលំបាកទៀតអញ្ចឹងការលៀងសើយសំខាន់ណាស់បាទមិនមែនលៀងសើយឲ្យអ្នកឯងមាន6ខែឆ្នាំ2024ទេមែនលៀងសើយហើយអ្នកឯងមាន2025ឯងអត់ទេការលៀងសើយនេះគឺលៀងដើម្បីឲ្យមានឲ្យបានឲ្យជោគឲ្យជ័យនៅក្នុងយុគ9នៅក្នុងយុគ9អញ្ចឹងយុគ9ហ្នឹងគឺត្រូវលៀងទាំងអស់បាទអ្នកដែលចង់មានអ្នកដែលចង់សុខភាពល្អអ្នកដែលចង់ជោគជ័យអាហ្នឹងត្រូវលៀងសើយចេញបាទត្រូវលៀងសើយចេញនៅក្នុងយុគ9អញ្ចឹងយុគ9ហ្នឹងគឺចាំបាច់ត្រូវលៀងសើយចេញឲ្យអស់អស់ហើយអ្នកឯងចូលយុគ9អ្នកឯងនឹងជោគជ័យអ្នកឯងនឹងរីកចម្រើនអ្នកឯងនឹងរកស៊ីមានបានអញ្ចឹងសម្រាប់អ្នកដែលមិនទាន់លៀងសើយបាទសម្រាប់អ្នកដែលមិនទាន់លៀងសើយគឺប្រញាប់លៀងសើយចេញហើយលៀងសើយហើយរៀបសៃបើកយុគ9នេះអូតូម៉ាទិកអ្នកឯងរកស៊ីមានបានហើយហើយខ្ញុំហ៊ានការងទីឲ្យទៀតខ្ញុំជឿជាក់ថាស្រុកខ្មែរអត់មានហ៊ានអត់មានគ្រូណាការងទីដូចខ្ញុំហ្នឹងបាទការងទីបញ្ញាថាខ្ញុំកំណត់ពេលឲ្យទៀតអ្នកឯងលៀងសើជាមួយខ្ញុំហើយយ៉ាងយូរ3ឆ្នាំអ្នកឯងនឹងជោគជ័យអ្នកឯងនឹងរីកចម្រើនស្ដុកស្ដំហើយលោកគ្រូយូរម៉េចបានរហូតដល់3ឆ្នាំបានស្ដុកស្ដំខ្ញុំថាមិនមែនទេលៀងសើហើយវាចាប់ផ្ដើមល្អម្ដងតិចម្ដងតិចដល់3ឆ្នាំក្រោយយើងជោគជ័យប៉ុន្តែអ្នកដែលបានលៀងសើគាត់មិនមែនគាត់ក្រទេគាត់ល្អដែរប៉ុន្តែ3ឆ្នាំក្រោយបានគាត់ចាប់ផ្ដើម start up បានថាចាប់ផ្ដើមមានមកបានអញ្ចឹងបើគេអត់ជពតនីកា3ឆ្នាំក្រោយគេមានអត់បញ្ហាប៉ុន្តែបើយើងជពតនីកាជពតតុងទីនណាអត់អាចចាំ3ឆ្នាំទៀតបាននេះទៅអត់រួចទេបងប្អូនគឺត្រូវតែលៀងសើយចេញអញ្ចឹងបើអ្នកជឿជាក់លៀងសើយខ្ញុំបានរៀបចំតាមក្បួនហុងស៊ុយហើយហើយបាទបងប្អូនណាចង់បានមានឆាតចូលភេកជាវទៅអត់អស់លុយច្រើននេះបងប្អូនអាចប្រើបានហើយអ្នកដែលនៅក្រៅប្រទេសលោកអ្នកក៏អាចជឿបានដែរយើងមានសេវាកម្មផ្ញើជូនដល់ក្រៅប្រទេសរយៈពេលយ៉ាងយូរបំផុត4ថ្ងៃអញ្ចឹងលោកអ្នកជួយចេញសេវាផ្ញើខ្លួនឯងណាអ្នកក្រៅប្រទេសចំណែកអ្នកនៅក្នុងព្រះរាជាណាចក្រកម្ពុជាគឺខ្ញុំអ្នកចេញតម្លៃជូនថ្លៃផ្ញើគ្រប់ខេត្តខណ្ឌនិគមជនបទណាក៏ដោយក៏ខ្ញុំជួយចេញឲ្យបានដែរអញ្ចឹងបងប្អូនអាច
លៀងសោយបានទាំងអស់គ្នាហើយហេងហើយកាក់កបហើយហើយកូនសិស្សកូនកូនខ្ញុំសិតលៀងសោយហើយណាបាទសិតតែកាក់កបសិតតែហេងហើយអញ្ចឹងការលៀងសោយសំខាន់ណាបងប្អូនត្រូវលៀងសោយចេញណាបាទហើយបើបានលៀងសោយហើយជោគជ័យហើយបើបានគោះកតុនលៀបថ្ងៃ13ខែ7ទៀតគឺលោកអ្នកជោគជ័យមានអ៊ំមួយនោះនៅខាងបាត់ដំបងពឹកមិញគាត់មកជួបខ្ញុំគាត់ថាលោកគ្រូមហាជុំខ្ញុំរងចាំកតុនលៀបយូរហើយមិនក៏លោកគ្រូអត់មានប្រសាសន៍ប្រាប់ខ្ញុំថាទេខ្ញុំបានប្រកាសហើយហើយរឿងគោះកតុនលៀបនោះនោះបាទកតុនលៀបធៀបភ្លើងយកស្លាប់ព្រានឹងយកដែកនឹងដែកមកគោះអញ្ចឹងការគោះកតុនលៀបនៅក្នុងខែ7នេះជាការសំណូមពររបស់បងប្អូនខ្ញុំបានចែកនៅកតុនលៀបនេះជូនបងប្អូនអញ្ចឹងកតុនលៀបខែ7នេះគឺចាប់ផ្ដើមនៅថ្ងៃ13ខែ7ឆ្នាំ2024ថ្ងៃ13ខែ7ឆ្នាំ2024នៅសល់3ថ្ងៃទៀតអញ្ចឹងបងប្អូនដឹងថាការគោះកតុនលៀបនឹងគឺថ្ងៃ13ហើយវេលានៃការគោះនឹងគឺយើងចាប់ផ្ដើមគោះនៅម៉ោង17នាទីម៉ោង17នាទីយប់ហើយយើងបញ្ឈប់នៅម៉ោង10:51នាទីយប់អញ្ចឹងរយៈពេលគោះនឹងដូចជាចាប់ផ្ដើមម៉ោង17នាទីបញ្ឈប់ម៉ោង10:51ដូចជា44នាទីបាទហើយការគោះនឹងកតុនលៀបនឹងគឺកតុនលៀបធៀបភ្លើងអញ្ចឹងកតុនលៀបធៀបភ្លើងនឹងយើងមិនអាចយកឈើនឹងឈើទៅគោះបន្តទៀតបានទេគឺយើងយកដែកនឹងដែកទៅគោះពីព្រោះដែកវាធន់មួយភ្លើងអញ្ចឹងកាលណាយើងយកដែកនឹងដែកទៅគោះវានឹងមានប្រតិកម្មជាមួយនឹងចក្រវាលហើយបន្ទុះមហាលៀបនឹងកើតឡើងអញ្ចឹងកាលណាតែបន្ទុះមហាលៀបកើតឡើងយើងរស់ស៊ីមានបានយើងជោគជ័យយើងរីកចម្រើនហើយការគោះកតុនលៀបនេះគឺបងប្អូនត្រូវគោះនៅម្លប់ឬមួយតំបន់ជុំវិញចនាងផ្ទះគោះបែរមុខទៅណាអត់សំខាន់គោះកន្លែងណាក៏អត់សំខាន់គឺគោះនៅម្ដុំចនាងផ្ទះគោះនៅម្ដុំចនាងផ្ទះប៉ុន្តែបងប្អូនត្រូវចាំថាកតុនលៀបនេះគឺជាកតុនលៀបធាតភ្លើងកតុនលៀបនឹងគឺជាកតុនលៀបធាតភ្លើងចឹងកតុនលៀបធាតភ្លើងនេះបងប្អូនបើគោះអត់មានធាតភ្លើងនៃចិត្តអានឹងអត់ត្រូវទៀតចឹងបានតាមក្បួនគេឲ្យយើងដុតទៀនមកគូតំណាងឲ្យធាតភ្លើងប៉ុន្តែទៀននឹងត្រូវរចនាឡើងដោយធាតមង្គលហុងស៊ុយទាំង5ទៀតបានល្អចឹងយើងដុតទៀនមកគូហើយយើងក៏គោះកតុនលៀបទៅបាទប៉ុន្តែការដុតទៀននឹងមិនមែនចេះតែដុតទេបាទលោកអ្នកដុតទៀនផ្សេងនឹងដុតមកគោះទៅមិនហេងវានាំមកនៅភាពបរាជ័យនាំមកនៅភាពជោគជ័យអន្តរាយដល់គ្រួសារទៀតអញ្ចឹងការទៀនមង្គលហុងស៊ុយនឹងគឺបងប្អូនប្រយ័ត្នប្រយែងនៅក្នុងការជៀវណាឬគេនិយាយថាអូទៀននឹងចេះអញ្ចោះប្រយ័ត្នតែជៀវខុសមកអត់ត្រូវឯងបាទអញ្ចឹងបងប្អូនណាជឿជាក់បងប្អូនមកជៀវទៀនគ្រូមហាជុំបាទមិនមែនថាខ្ញុំឲ្យបន្តិញទៀនខ្ញុំទេប៉ុន្តែបងប្អូនណាទិញមិនបានខ្លាចខុសហុងស៊ុយអីបងប្អូនមកទិញទៀនជាមួយខ្ញុំទៅបាទមកទិញទៀនមួយលោកគ្រូទៅគឺបងប្អូនយកទៅដុតទៅបងប្អូនគោះកតុនលៀបទៅគឺបងប្អូនបានជោគជ័យគឺបងប្អូនបានរីកចម្រើនមកហើយអញ្ចឹងសម្រាប់បងប្អូនណាចង់គោះកតុនលៀបបងប្អូនគោះទៅថ្ងៃ13ខែ7 2024វេលាគោះម៉ោង 10:07 នាទីជប់ហើយបញ្ឈប់នៅម៉ោង 10:51 នាទីយប់ដូចគ្នាបាទកុំភ្លេចដុតទៀនយកលៀបយកជ័យយកមង្គលទាំងអស់គ្នាហើយបងប្អូនកូនក្មួយមករយៈនេះបងប្អូនខមមិនមកសួរខ្ញុំច្រើនមែនតើពាក់ព័ន្ធជាមួយកូនចៅអត់ស្ដាប់បង្គាប់កូនចៅនិយាយមិនបានគ្រួសារចេះតែឆ្លោះគ្នាកូនរៀនមិនចេះកូនខ្ជិលអីអញ្ចឹងណាបាទអញ្ច
ចំណុចទាំងអស់ហ្នឹងគឺមិនមែនជារឿងចៃដន្យទេបងប្អូនពេលខ្លះមកពីកត្តាសែនដំណរពូជពេលខ្លះមកពីកត្តាធម្មជាតិពេលខ្លះមកពីក្មេងនឹងវាខូចហើយយើងរៀបហុងស៊ុយខុសអញ្ចឹងតាមក្បួនហុងស៊ុយគេឲ្យយើងយកត្បូងចក្រវាលស្រូបលៀបយកទៅដាក់នៅក្នុងផ្ទះឬមួយយកទៅដាក់បន្ទប់កូនដេកអញ្ចឹងកូនណាដែលទំនើងកូនណាដែលនិយាយមិនស្ដាប់កូនដែលមិនត្រូវគ្នាឈ្លោះគ្នាបងប្អូនឪពុកម្ដាយមិនត្រូវគ្នាអីហ្នឹងអាហ្នឹងគឺមកពីយើងរៀបហុងស៊ុយខុសហើយអញ្ចឹងការកែខៃហ្នឹងបងប្អូនគ្រាន់តែយកត្បូងចក្រវាលស្រូបលៀបយកទៅដាក់ទៅបែរថាត្បូងចក្រវាលហ្នឹងតំណាងឲ្យចក្រវាលទាំងមូលអញ្ចឹងចក្រវាលទាំងមូលនេះគឺគ្រប់គ្រងដោយត្បូងហ្នឹងអញ្ចឹងត្បូងនេះមានសិទ្ធស្រូបយករឿងអវិជ្ជមានអញ្ចឹងថារឿងមិនល្អរឿងអវិជ្ជមានគឺស្រូបចូលទាំងអស់ហើយសាយភាយនៅរឿងវិជ្ជមានអញ្ចឹងស្រូបរឿងអវិជ្ជមានហើយសាយភាយនៅរឿងវិជ្ជមានចេញមកអញ្ចឹងស្រូបរឿងអាក្រក់បញ្ចេញនៅរឿងល្អអញ្ចឹងបងប្អូនកូនក្មួយដែលកំពុងតាមដានទស្សនានឹងលែងភ័យបើសិនមានកូនខូចកូនទំនើងមិនចូលសាលានិយាយមិនស្ដាប់គ្រូសាស្ត្រអត់ត្រូវគ្នាបងប្អូនត្រូវគ្នាបងប្អូនសាក់យកត្បូងចក្រវាលស្រូបលៀបនេះទៅដាក់ក្នុងផ្ទះបងប្អូនដាក់ឲ្យបងប្អូនជោគជ័យបងប្អូនរីកចម្រើនណាបាទអញ្ចឹងបងប្អូនមានកូនខូចនិយាយមិនស្ដាប់អីអាហ្នឹងអាចកែខៃបានណាបងប្អូនណាបាទអាចកែខៃបានអត់មានបញ្ហាអីទាំងអស់ណាបងប្អូនណាបាទអត់លំបាកទេអញ្ចឹងបងប្អូនចង់បានឈុតលៀងសើចង់បានត្បូងចក្រវាលស្រូបលៀបចង់បានទៀនដុតគួរខ្ទន់លៀបអីឆាតចូលភេកបាទឆាតចូលភេកទាំងអស់គ្នាណាបងប្អូនណាបាទហើយការគូកតុនលៀបនេះបងប្អូនជំរាបត្រង់ទៅគឺសូមបងប្អូនកូនក្មួយទាំងអស់ចង់បានទៀនកំងពីយប់នេះហើយហើយខ្ញុំទទួលត្រឹមថ្ងៃស្អែកមួយថ្ងៃទៀតបាទអញ្ចឹងពីខានស្អែកទៅថ្ងៃ10ស្អែក11បាទខ្ញុំកំងទទួលតែស្អែកទេតែចូលដល់ថ្ងៃ12តាមខេតខ្ញុំអត់ទទួលទេព្រោះថាគេលោកផ្ញើតាមវិរៈបុណ្យធម្មទេយឺតយ៉ាវឲ្យអីវ៉ាន់អត់ដល់បងប្អូនបងប្អូនមានចិត្តមិនល្អបាទថាមានចិត្តខឹងក្រេវក្រោធអីចឹងណាបាទចឹងអរគុណបងប្អូនកូនក្មួយណាខ្ញុំសូមបន្តទៀតមិញនេះកំពូលឆ្នាំទាំង6នេះខ្ញុំទាយបាន3ឆ្នាំហើយគឺឆ្នាំចមានលេខសំណាងលេខ841ពណ៌សំណាងពណ៌លឿងឆ្នាំរោងលេខសំណាង432ពណ៌សំណាងពណ៌ក្រហមឆ្នាំមមីលេខសំណាងលេខ147ពណ៌សំណាងពណ៌ទឹកតែអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំបន្តគឺឆ្នាំជូតបាទឆ្នាំជូតលោកអ្នកដែលកើតឆ្នាំជូតពងស្ដាច់កណ្ដុលសពងស្ដាច់កណ្ដុលសឆ្នាំជូតលេខសំណាង644ពណ៌សំណាងពណ៌ឈាមជ្រូកបាទលោកអ្នកដែលកើតឆ្នាំជូតណាបងប្អូនណាបាទលេខសំណាងលេខ644ពណ៌សំណាងពណ៌ឈាមជ្រូកលោកអ្នកដែលកើតឆ្នាំជូតទាំងអស់នៅក្នុងពាក់កណ្ដាលខែ7ចាប់ពីថ្ងៃទី10ដល់ថ្ងៃទី20នេះរាសីរបស់លោកអ្នកឡើងខ្លាំងខែ6កន្លងទៅនឹងអ្នកកើតឆ្នាំជូតចូលខ្ចល់ហើយបាទអ្នកកើតឆ្នាំជូតខែ6ចូលខ្ចល់ហើយធ្វើអីក៏អត់បានកាក់កបធ្វើអីក៏អត់បានរីកចម្រើនគេដែររោស៊ីអីក៏អត់បានដែរគេបោកពិបាកចិត្តវេទនាកើតទុកឥឡូវនេះជូតចាប់ពីថ្ងៃទី10ខែ7ហ្នឹងទៅជូតហាក់មានពន្លឺជូតហាក់មានរស្មីត្រឡប់មកវិញហើយអញ្ចឹងអ្នកកើតឆ្នាំជូតធ្វើអីក៏បានល្អមកវិញដែរនៅពាក់កណ្ដាលខែ10ហ្នឹងពីថ្ងៃទី10ដល់ថ្ងៃទី20អញ្ចឹងអ្នកដែលកើតឆ្នាំជូតសូមខមមិនលេខ644ស៊ែរវីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ644អញ្ចឹងលេខ644គឺជាលេខនាំលៀបនាំសំណាងលេខ644គឺជាលេខហេងសម្រាប់លោកអ្នកដែលកើតឆ្នាំជូតអញ្ចឹងអស់ទុកអស់ភ័យអស់ព្រួយអស់កង្វល់សល់តែក្តីញញឹមទទួលលៀបទទួលជ័យនៅក្នុង
យុគ9ណាបងប្អូនណាបាទហេងហេងកាក់កបណាអ្នកកើតឆ្នាំជូតលែងភ័យលែងព្រួយហើយ10ថ្ងៃពាក់កណ្ដាលខែ7នេះលោកអ្នកជោគជ័យច្រើនអញ្ចឹងសូមជូនពរលោកអ្នកទាំងអស់សូមបានប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនរហូតតទៅសូមបន្តទៀតបាទដល់លោកអ្នកដែលកើតនៅឆ្នាំកុលបាទឆ្នាំកុលក៏ឆ្នាំសំណាងទាំង6ដែររាសីឡើងខ្លាំងដូចគ្នាអ្នកកើតឆ្នាំកុលអញ្ចឹងលោកអ្នកដែលកើតឆ្នាំកុលសូមលោកអ្នកខមមិនលេខសំណាងគឺលេខ169ពណ៌សំណាងពណ៌ស្លាតុងអ្នកដែលកើតឆ្នាំកុលខមមិនលេខសំណាង169ណាបងប្អូនណាបាទខមមិនលេខសំណាង169ពណ៌សំណាងពណ៌ស្លាតុងបងប្អូនបាទលោកអ្នកដែលកើតឆ្នាំកុលទាំងអស់បាទរាសីរបស់លោកអ្នកពីថ្ងៃទី10ដល់ថ្ងៃទី20ខែ7ឆ្នាំ2024នេះរាសីឡើងខ្លាំងខ្លាំងមែនទែនណាបងប្អូនណាបាទអញ្ចឹងសត្វស្វាហនុមានណាបាទហនុមានដែលជាសេនារបស់ព្រះរាមលោកបានទៅកាន់ឋានសួគ៌នោះហើយព្រះឥន្ទ្រាធិរាជបញ្ជាថាណែហនុមានឯងចុះទៅឋានកណ្ដាលមនុស្សលោកឥឡូវប្របាកណាទៅជួយទៅណាជួយឲ្យរីកចម្រើនជួយឲ្យជោគជ័យអញ្ចឹងទៅអញ្ចឹងហនុមានចុះភ្លាមជួយផ្លែជួយអ្នកកើតឆ្នាំវោកអញ្ចឹងអ្នកកើតឆ្នាំវោករាសីឡើងឡើងមែនទែនណាបាទឡើងខ្លាំងរយៈពេល10ថ្ងៃហ្នឹងពីថ្ងៃ10ដល់ថ្ងៃ20អ្នកកើតឆ្នាំវោករាសីឡើងវោកធ្លាប់តែប្របាកចិត្តវោកខ្លាយទៅជាវោកដែលសុបាយចិត្តវោកធ្លាប់តែមិនល្អប្រែមកជាល្អបាទវោកដែលកើតទុកប្រែមកលែងទុកអញ្ចឹងវោកល្អមែនទែននៅក្នុងខែ7ប៉ុន្តែមិនមែនមួយខែពេញទេណាប្រាប់ឲ្យហើយតែ10ថ្ងៃទេណាពីថ្ងៃទី10ដល់ថ្ងៃទី20អញ្ចឹងអ្នកកើតឆ្នាំវោករាសីឡើងរាសីល្អមែនទែនកាក់កបរីកចម្រើនណាបងប្អូនណាបាទអញ្ចឹងសូមជូនពរដល់អ្នកកើតឆ្នាំវោកទាំងអស់សូមជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនហើយមានលាភមានជ័យអ្នកកើតឆ្នាំវោកនេះគឺលេខសំណាងបាទគឺលេខ169ពណ៌សំណាងពណ៌ស្លាតុងបាទអ្នកកើតឆ្នាំវោកណាបងប្អូនណាបាទលេខសំណាងលេខ169ពណ៌សំណាងពណ៌ស្លាតុងបងប្អូនណាបាទអញ្ចឹងបងប្អូនកូនក្មួយដែលកំពុងតាមដានទស្សនានេះបើសិនជាលោកអ្នកកើតឆ្នាំវោកសូមលោកអ្នកខមមិននៅលេខសំណាងគឺលេខ169ពណ៌សំណាងពណ៌ស្លាតុងបងប្អូនណាបាទសូមជូនពរលោកអ្នកសុខសប្បាយកាក់កបរីកចម្រើនទាំងអស់គ្នាបងប្អូនបាទអញ្ចឹងហេងមែនតើណាចាប់ពីពេលនេះតទៅសម្រាប់លោកអ្នកដែលកើតឆ្នាំវោកបងប្អូនណាបាទអញ្ចឹងបន្តមកទៀតបងប្អូនខ្ញុំសូមទស្សន៍ទាយឆ្នាំសំណាងបន្តទៀតបាទឆ្នាំសំណាងបន្តទៀតគឺឆ្នាំកុលបាទឆ្នាំកុលអញ្ចឹងលោកអ្នកដែលកើតឆ្នាំកុលរាសីរបស់លោកអ្នកក៏ឡើងខ្លាំងដែរបាទឡើងខ្លាំងនៅក្នុងរយៈពេល10ថ្ងៃពីថ្ងៃទី10ដល់ថ្ងៃទី20ខែកក្កដាឆ្នាំ2024ហ្នឹងអ្នកកើតឆ្នាំកុលរាសីរបស់លោកអ្នកឡើងខ្លាំងបាទឡើងខ្លាំងអញ្ចឹងចាប់ពីថ្ងៃហ្នឹងទៅដល់ថ្ងៃទី20ខែ7ហ្នឹងគឺរាសីឡើងខ្លាំងអ្នកកើតឆ្នាំកុលបាទអញ្ចឹងអ្នកកើតឆ្នាំកុលសូមលោកអ្នកខមមិនលេខសំណាងគឺលេខ914ពណ៌សំណាងគឺពណ៌ទឹកសមុទ្របាទអ្នកកើតឆ្នាំកុលលេខសំណាង914ពណ៌សំណាងពណ៌ទឹកសមុទ្រណាបងប្អូនណាបាទអញ្ចឹងបងប្អូនដែលកើតឆ្នាំកុលទាំងអស់សូមជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនរកស៊ីមានបានត្រជាក់ត្រជុំសុខសប្បាយចាប់ពីថ្ងៃទី10ហ្នឹងទៅលោកអ្នករាសីឡើងហើយឃើញល្អមកវិញហើយអញ្ចឹងគេហៅថាជ្រូកមាសបាទជ្រូកមាសហ្នឹងនឹងត្រូវចុះពីឋានសួគ៌មកដើរមើលបាទដើរមើលប៉ាជេបាទប៉ាជេនឹងជ្រូកមាសហ្នឹងបាទប៉ាជេដែលជាសិស្សសំណប់បោះថាំងជេងបាទឥឡូវនេះខ្លាយទៅជា
ព្រះហើយនៅឋានសួគ៌នោះអញ្ចឹងប៉ាជេនឹងត្រូវបានប្រអិនចាត់តាំងឲ្យចុះមកចុះមកដើរមើលដើរមើលឆ្នាំណាល្អឆ្នាំណាក្រក់ឆ្នាំណាអន់ឆ្នាំណារាសីធ្លាក់ជួយឡើងអញ្ចឹងអ្នកកើតឆ្នាំជ្រូកទាំងអស់នឹងរាសីឡើងវិញហើយពីថ្ងៃ10ដល់ថ្ងៃ20នឹងព្រោះប៉ាជេដែលជាម្ចាស់ឆ្នាំនឹងចុះមកឲ្យពើឲ្យជ័យអញ្ចឹងទំនាយទាយថារាសីយើងឡើងអញ្ចឹងណាមែនជូប៉ាជេនឹងមកទេអានឹងក្នុងន័យប្រៀបធៀបគេទៅសេមកអញ្ចឹងដើម្បីជាប្រស្នានៅក្នុងការបកស្រាយអញ្ចឹងបងប្អូនកូនក្មួយទាំងអស់ដែលកំពុងតាមដានទស្សនានៅការឡាយរបស់លោកគ្រូមហាជុំនៅក្នុងរាត្រីហ្នឹងគឺបងប្អូននឹងមានលៀបមានសំណាងអ្នកកើតឆ្នាំកុលបងប្អូនណាបាទអញ្ចឹងធ្វើអីក៏បានកាក់កប់ធ្វើអីក៏ល្អធ្វើអីក៏បានជោគជ័យមកដែរអញ្ចឹងល្អជោគជ័យមែនតើណាបងប្អូនណាបាទអញ្ចឹងសូមជូនពរលោកអ្នកសុខសប្បាយសំណាងល្អទាំងអស់គ្នាហើយលោកអ្នកទាំងអស់គ្នាជាទីគោរពណាបាទលោកអ្នកដែលកើតឆ្នាំចសូមខមមិនលេខសំណាងគឺលេខ914ពណ៌សំណាងពណ៌ទឹកសមុទ្រខមមិនលេខ914ហើយសារវីដេអូ3ដងដាក់លេខ914លោកអ្នកមានលៀបលោកអ្នកមានសំណាងលោកអ្នកហេងទាំងអស់គ្នាបាទលោកអ្នកទាំងអស់គ្នាជាទីគោរពលោកអ្នកទាំងអស់គ្នាជាទីស្រឡាញ់ណាខ្ញុំសូមជម្រាបជូនអស់លោកអ្នកថារយៈពេល3ថ្ងៃហើយដែលទូលព្រះបង្គំខ្ញុំបកណាបានអំពាវនាវបានអំពាវនាវឲ្យបងប្អូនដែលជាពុទ្ធបរិស័ទទាំងអស់នៅក្នុងការឡាយនឹងចូលរួមចំណែកនៅក្នុងការកសាងខ្លោងទ្វារនៅវត្តធម្មលក្ខិណាធម្មយុទ្ធរាមនៅស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងបងប្អូនណាបាទឈ្មោះវត្តនឹងប្រហែលជាអានខុសហើយបងប្អូននឹងវត្តនឹងឈ្មោះវត្តអីអានដងទៀតសិនចាំតិចបាទវត្តព្រះពុទ្ធលក្ខិណាមហាវិហារធម្មយុទ្ធបាទទីតាំងវត្តនឹងនៅស្រុកកំពង់លែងខេត្តកំពង់ឆ្នាំងឆ្លងដទៅទៀតវត្តក្របងប្អូនទៅនឹងបកើតអញ្ចឹងទៅព្រះគ្រូចៅអធិការគណៈកម្មការនឹងលោកបានមូលមតិគ្នាកសាងនៅខ្លងទ្វារមួយបាទអ្នកខ្លងទ្វារនឹងណាបាទដែលមានតម្លៃគិតជាទឹកប្រាក់នឹងប្រមាណជា72,000 ដុល្លារ18,000ជាងបាទ18,000ជាងអញ្ចឹងទៅថវិកាដែលបច្ច័យដែលត្រូវកសាងនឹងអត់ទាន់មានទេអញ្ចឹងព្រះអង្គលោកក៏មកបិណ្ឌបាតខ្ញុំបកណាគ្រូមហាជុំហើយអញ្ចឹងខ្ញុំក៏ទទួលថាខ្ញុំនឹងចូលរួមតាមចំណែកសទ្ធាជ្រះថ្លាហើយកូនចៅនឹងគាត់ក៏ថាលោកឪលីនដាឯងក៏ថាលោកឪឯងពាវនាវតាម Facebook ផងទៅគេលោកបានបច្ច័យច្រើនទៅជួយលោកធ្វើឆាប់ហើយអញ្ចឹងខ្ញុំក៏បានពាវនាវទៅខ្ញុំក៏បានពាវនាវទៅក៏ឃើញមានកូនសិស្សកូនគុណនឹងលោកបានចូលមកច្រើនបាទលេខលោកបានចូលមកច្រើនអញ្ចឹងលោកបានចូលច្រើនអញ្ចឹងទៅខ្ញុំមិនទាន់សរុបឲ្យទេប៉ុន្តែគាត់បានចូលឯងគួរសមដែរម្នាក់1ដុល្លារ2ដុល្លារអញ្ចឹងកូនសិស្សខ្លះនៅអាមេរិកគាត់ចូល100ដុល្លារកូនសិស្សខ្លះនៅស្រុកខ្មែរក៏គាត់ចូល100ដុល្លារដែរអញ្ចឹងលោកអ្នកដែលបានចូលរួមចំណែកកសាងនឹងសូមជូនពរសុខសប្បាយសំណាងល្អទេវតាតាមថែហើយសម្រាប់អ្នកណាដែលមិនទាន់ចូលរួមសាងសង់ខ្លោងទ្វារអីនឹងអាចចូលរួមចំណែកជាមួយលោកគ្រូមហាជុំបានណាបាទលោកអ្នកអាចវេចូលបានតាមរយៈលេខទូរស័ព្ទ0អត់តាមរយៈ ABA បាទតាមរយៈគណនី ABA ហ្មងទៅគឺលេខ001 904 442បាទអញ្ចឹងលោកអ្នកដែលចង់ចូលរួមចំណែកកសាងខ្លងទ្វារណាលេខ001 904 442បាទខ្ញុំព្យាយាម comment ដែរឲ្យ pin ដែរប៉ុន្តែវាមិនលោតឲ្យអញ្ចឹងណាបងប្អូនណាបាទអត់លោត comment ឲ្យ link ចាំមើលខ្ញុំឲ្យ Linda ជួយ comment តិចមកកូនជួយ comment តិចមកគេលោវាលោតលោកឲ្យចូលមកអត់លោតអញ្ចឹង pin comment អត់កើតបាទ pin comment អត់កើតអញ្ចឹងចាំមើល Linda ឲ្យជួយ comment ឲ្យលោកឲ្យតិចកូនបាទព្រោះកូនសិស្សគាត់ចង់ចូលប៉ុនកំដឹងចូលតាមណាព្រោះវាអត់បាន pin comment អត់កើតណា
បាទលីនដាជំរឿនលីនដានៅណាលីនដាអូននេះឃើញបាទបាទតាអាលីនដាឯងចូលទៅក្នុងTelegram លោកអ៊ូវហើយចូលទៅ Telegram តិចលោកអ៊ូវផ្ញើABA ផ្ញើលេខ ABA កូនឯងចូលមក comment តិចកូនចាំលោកអ៊ូវជួយ pin ដាក់បន្តិចកូនណាបាទជួយដាក់បន្តិចមកបាទ pin បន្តិចមកកូនជួយចូលទៅ pin តិចតាណាបាត់ហើយវើយបាទតាណាបាត់ហើយកូនខ្ញុំហ្នឹងអញ្ចឹងតាបងប្អូនកូនក្មួយបាទលីនដាកូនឯងជួយ copy comment ហ្នឹងចូលទៅ pin ឲ្យតិចមកកូនដើម្បីលោកគ្រូpin comment ហ្នឹងកូនសិស្សគាត់សួរសួររឿងកណៈនៃ ABA ហ្នឹងឯងលោកគ្រូ comment ទៅវាមិនលោតឲ្យនេះអត់ឃើញបាទអញ្ចឹង comment តិចមកកូនបាទ ABA ABA លោកគ្រូ001904442ត្រូវហើយបាទអត់លោតណាអត់លោត comment ឲ្យផងបាទអត់លោតមិនទៅតាអត់លោតអត់ហើយតាបងប្អូនណាចង់ចូលបន់ចូលណាបាទតាមរយៈលេខ001904442ណាចូលតាមសទ្ធាណាអត់កំណត់ទេបងប្អូនចូលប្រហែលចូលទៅណាបងប្អូនណាបាទ001904442តាវិចិត្រសិដ្ឋាលោកគ្រូកូនបានចូលបន់10,000រៀលអូយសាធុអរគុណកូនបាទចូលច្រើនច្រើនទៅកូនចាញ់តាមសទ្ធាជ្រះថ្លាទៅណាឈ្មោះលោកគ្រូលេខ ABA 001904442ឈ្មោះអៀងកុងគាអៀងកុងគាណាអៀងកុងគាឈ្មោះខ្ញុំបាទឈ្មោះខ្ញុំបាទអញ្ចឹងអរគុណណាអរគុណកូនចៅទាំងអស់គ្នាបាទសូមឲ្យមានលៀបសូមឲ្យមានចេញទៅបាទលីនដាចូលមើលប្រហែលជា comment អត់លោតទេបាទអត់លោតក៏អត់ណាតាមតណើបាទតាបងប្អូនកូនក្មួយទាំងអស់គ្នាណាអើយយប់មែនតើថ្ងៃនេះ live យប់ជ្រៅមែនតើណាខ្ញុំបាទម៉ោងប៉ុន្មានហើយម៉ោងអ៊ូម៉ោង10ហើយបាទអញ្ចឹងតាបងប្អូនខ្ញុំសូមជម្រាបលាប៉ុណ្ណឹងហើយបងប្អូនចង់ចូលប៉ុននេះចូលតាមហ្នឹងទៅបាទចូលប៉ុនចូលតាមហ្នឹងណាបងប្អូនណាបាទចូលប៉ុនចូលតាមហ្នឹងទៅខ្ញុំស្អីទៅខ្ញុំនេះតែ comment អត់កើតទេបាទ comment អត់កើតcomment អត់លោតហ្នឹងហ្នឹងបាទចេះឆ្ងល់ហេតុអីបានកូនសិស្សអត់មានអ្នក comment អញ្ចឹងបាទហេតុអីបានកូនសិស្សអត់មានអ្នក comment អញ្ចឹងណាស្រាប់តែចូលទៅមើលអត់មានសោះមើលទូរស័ព្ទមួយទៀតលោតមកហាយបាទអញ្ចឹងតែអរគុណច្រើនណាបាទអរគុណច្រើនខ្ញុំសុំទោសបងប្អូនថ្ងៃនេះខ្ញុំមើល comment អត់ឃើញបងថ្ងៃបងប្អូនមើលដឹងយ៉ាងម៉េចដែរកូនចៃចូលរួចហើយលោកអ៊ូវវណ្ណៈច័ន្ទបាទអរគុណកូនជូនពរសុខសប្បាយសំណាងល្អទាំងអស់គ្នាណាសូមបារមីប្រពុតប្រធមប្រសង់ជួយថែសាកូនមានលៀបមានជ័យសុខសบายរហូតបាទអរគុណច្រើនកូនអរគុណបាទអញ្ចឹងតោះខ្ញុំសូមជម្រាបលាលោកអ្នកត្រឹមប៉ុណ្្នឹងចុះសូមឲ្យជួបប្រទះទៅនឹងសំណាងល្អបាទម៉ោង1ម៉ោង16នាទីបាទម៉ោង16នាទីបាទ
បាទលីនដាបានចូល comment ណានេះប៉ុន្តែវាអត់ load ឲ្យកូនអត់ load ឲ្យទេអត់ឃើញទេកូនណែពេលឯង comment ABA វាអត់ load ឲ្យកូនលីនដាពេលដែលកូនឯងទៅសេថាកូនដាក់ហើយវាឃើញវិញអាកូនឯង comment ម្ដងទៀតមើលលីនដា comment ម្ដងទៀតមើលកូនបើសាយសុជាតាបាទចូលប៉ុន $10,000វា load ឲ្យបាទ